ជម្រាបសួរបងប្អូនជនរួមពិសាអ្នកដែលតែងតែតាមដាននៅក្នុងពេចសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសហើយពេលព្រឹកគឺជានាទីអានប្រលឹងនយោបាយជាតិខ្មែរដែលធ្វើការបកស្រាយចំណុចបន្តនៅមាត្រា7ដែលមាត្រា7នេះគឺការបញ្ឈប់ជំនួយយោធាពីខាងក្រៅដល់ភាគីកម្ពុជាទាំងអស់ក្បួននៃការបញ្ចប់មេខ្លោងក្បួននៃការបញ្ចប់សង្គ្រាមនៅកម្ពុជាទាល់តែមានក្បួនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទើបធ្វើឲ្យកម្ពុជាអាចថែរក្សាការពារពលមានវិធីកាត់ផ្ដាច់ដល់អក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមើលយ៉ាងមើលអំពីការដកកងកម្លាំងការឈប់បាញ់គ្នានិងវិធានការពាក់ព័ន្ធមានតាំងពីឲ្យមានការឈប់បាញ់ពេលចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុល្លារ1991ហើយប្រសិនបើបាត់ឈប់បាញ់ឬក៏ការឈប់បាញ់ជាបន្តនោះมันអាចធ្វើទៅបានត្រូវការមានការអន្តរាគមគឺអគ្គលេខាធិការអង្គការសហប្រជាជាតិហើយនិងក្រុមបេសកជនពិសេស UNAMIC ចាំជួយធ្វើការសម្របសម្រួលទៀតបន្ថែមពីនឹងទៀតគឺមាននៅការរៀបចំការផ្ដល់ព័ត៌មានការឲ្យព័ត៌មានទៅដល់អ៊ុនតាក់នៅក្នុងការទៅសិក្សាស្រាវជ្រាវស៊ើបអង្កេតដើម្បីបញ្ចប់នៅជំនួយយោធាទីប្រសាទនយោបាយហើយប្រសិនបើរកឃើញកងកម្លាំងបរទេសគឺអ៊ុនតាក់គឺត្រូវតែដាក់ជាមួយនឹងកងកម្លាំងបរទេសនោះនៅបុគ្គលិកយោធារបស់ខ្លួនអមដំណើរចេញពីកម្ពុជាហើយត្រួតពិនិត្យមើលនៅកន្លែងឆ្លងព្រំដែនដោយក្រុមយោធាចម្រុះជាអ្នកធ្វើការជួយត្រួតពិនិត្យសបញ្ជាក់រហូតដល់មានមាត្រា7នេះគឺត្រង់មាត្រា6និងមាត្រា7ដែលមាត្រា6គឺការត្រួតពិនិត្យបញ្ជាក់នៃការដកចេញពីកម្ពុជានឹងមិនមានការវិលត្រឡប់នៃកងកម្លាំងបរទេសគ្រប់ប្រភេទក៏ដូចជាមាត្រា7ការបញ្ឈប់ជំនួយយោធាពីខាងក្រៅដល់ភាគីកម្ពុជាទាំងអស់ចំណុចទាំងពីរនេះបើមានអ្នកនិយាយថាសង្គ្រាមនេះគឺសង្គ្រាមរវាងខ្មែរនិងខ្មែរខ្មែរសម្លាប់ខ្មែរឬក៏សង្គ្រាមស៊ីវិលយកមាត្រាទីទាំងពីរនេះទៅសួរអ្នកដែលបាននិយាយនោះយ៉ាងហោចពីព្រោះបើនេះគឺជាសង្គ្រាមរវាងខ្មែរនិងខ្មែរចាំបាច់អីមានយន្តការរបស់អង្គការសហប្រជាជាតិមកពិនិត្យបញ្ជាក់ពីការដកចេញពីកម្ពុជានិងមិនឲ្យមានការវល់ត្រឡប់នៃកងកម្លាំងបរទេសគ្រប់ប្រភេទមួយទៀតគឺចង់ថាការបញ្ឈប់ជំនួយយោធាពីខាងក្រៅដល់ភាគីកម្ពុជាទាំងអស់ហើយការបញ្ឈប់ជំនួយយោធាដែលអនុវត្តដោយអង្គការសហប្រជាជាតិហើយចាំបាច់អីនៅក្នុងការបញ្ឈប់ជំនួយយោធាពីខាងក្រៅហើយមានក្បួនរហូតដល់3ចំណុចសំខាន់សំខាន់ដែលត្រូវធ្វើដោយអគ្គលេខាធិការអង្គការសហប្រជាជាតិដែលមានអ្នកអនុវត្តផ្ទាល់របស់ខ្លួនគឺអ៊ុនតាក់ហើយអ៊ុនតាក់គឺមានទាំងក្រុមយោធាមានទាំងក្រុមធ្វើការស៊ីវិលរបស់ខ្លួនថែមទៀតផងអញ្ចឹងថ្ងៃនេះនឹងចូលដល់ក្នុងមាត្រា7ការបញ្ចុះជំនួយយោធាពីខាងក្រៅដល់ភាគីកម្ពុជាទាំងអស់ហើយដោយសារតែ Facebook មកសមិញហើយនឹងថ្ងៃនេះប្រហែលជាអាចរហូតដល់6ឬក៏7ថ្ងៃទៀតបើណៃថាពេលដែលបងប្អូនមើលនៅក្នុងការផ្សាយនេះហើយ share ទៅលើវល់របស់ខ្លួនគឺអត់ឃើញការផ្សាយនឹងទេពីព្រោះ Facebook បានបញ្ជាក់ប្រាប់ពួកយើងថាគឺ block អ្វីដែលពួកយើងធ្វើជាបណ្ដោះអាសន្នប្រហែលជាមានអ្នក report
ថា page នឹងគឺជា page ដែលប៉ះពាល់ទៅដល់គោលនយោបាយរបស់ Facebook ជាដើមអញ្ចឹង Facebook កំពុងតែធ្វើការបិទហើយនឹងស្រាវជ្រាវទៅលើ page ដែលពួកយើងធ្វើប៉ុន្តែយើងត្រូវធ្វើការងារបន្តទៀត share ឲ្យគ្មានអ្នកឃើញតែប្រសិនបើដល់មកគឺបងប្អូនមកចុចចូលក្នុង page សន្តិសញ្ញាសន្តិភាពទីក្រុងប៉ារីសមកគឺឃើញវីដេអូទាំងអស់ហ្នឹងឬក៏ចុចមើលម្ដងទៀតគឺបណ្ដៃថាវីដេអូដែលពួកយើងផ្សាយមិនដែលបានលុបចោលទេគឺនៅក្នុង page សន្តិសញ្ញាសន្តិភាពទីក្រុងប៉ារីសនេះទាំងអស់ថ្ងៃនេះគឺជាវីដេអូភាគទី242នៃនីតិអានប្រលឹងនយោបាយជាតិខ្មែរនឹងបកស្រាយបន្តមាត្រា7នៅក្នុងទំព័រ200សម្រាប់អ្នកមានសិភៅអាចបើកនៅក្នុងទំព័រ200ចែករំលែកនៅកម្រិតទាំងអស់នឹងផងថ្ងៃនេះក៏ត្រូវជាថ្ងៃច័ន្ទ800ខែអាសត់ឆ្នាំកោត្រីស័កពុទ្ធសករាជ2563ត្រូវជាថ្ងៃទី21ខែតុលាឆ្នាំ2019ធ្វើការផ្សាយពីម៉ោង7កន្លះរហូតដល់ម៉ោង8កន្លះថ្ងៃនេះពួកយើងនឹងមានបេសកកម្មមួយចំនួនធ្វើអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺបងស្រីនឹងនិយាយជាមួយនឹង VOD ហើយដោយសារតែក្នុង page សន្តិសញ្ញាសន្តិភាពទីក្រុងប៉ារីសរបស់យើង share ចូលអត់កើតចាំមើលនៅ page VOD គឺម៉ោង2ម៉ោង3និយាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខ្ញុំនឹងទៅនិយាយជាមួយនឹង YODP គេនឹងមានធ្វើ Facebook Live នៅក្នុង page របស់គេដែរស្វែងជាភាសាអង់គ្លេស YODP ម៉ោង1កន្លះរហូតដល់ម៉ោង4ឬក៏ម៉ោង5រាប់ទាំងសំណួរចម្លើយផ្សេងៗទៀតផងដែរដូច្នេះបន្តបេសកកម្មនៅក្នុងការចែករំលែកបន្តបេសកកម្មនៅក្នុងការជួយជែកពីព្រោះมันអាចសុកសុកចង់ឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអនុវត្តគឺវាអនុវត្តទៅទេបើអនុវត្តទៅតាមនីតិវិធីម្លេះតាំងពី1993អ្នកមានអ្នកបន្តអនុវត្តបើសិនជាមិនបន្តអនុវត្តអីអីច្រើនធំដុំក៏អ្នកដែលបានចូលរួមនៅក្នុងការបង្កើតនៅការប្រជុំឬក៏កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះអប់រំផ្សព្វផ្សាយចែករំលែកសៀវភៅហើយពន្យល់ពួកយើងម្នាក់ម្នាក់អំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងមើល93មកដល់2019 20ឆ្នាំជាងទៅហើយក៏ប៉ុន្តែมันជាការសោកស្ដាយគឺយើងស្វែងយល់ពីពេលនេះតទៅចែករំលែកពីពេលនេះតទៅបង្កើតជាចំនួនរបស់ពួកយើងគឺយកច្បាប់មកធ្វើជាគោលនៅពេលដែលយើងអាចបង្កើតជាស្រទាប់ជាចំនួននៃការយកច្បាប់មកធ្វើជាគោលគំនិតនៃការគិតថាច្បាប់គឺឥតប្រយោជន៍ច្បាប់គឺជារបស់ដែលអនុវត្តតាមស្តង់ដាមាត់ស្តង់ដាបុគ្គលស្តង់ដាលុយកាក់អំណាចផ្សេងផ្សេងគឺវានឹងសាបរលាបទៅតាមនឹងដែរអញ្ចឹងចាប់ផ្ដើមធ្វើអ្វីនៅក្នុងថ្ងៃនេះម៉ោងនេះហើយនឹងបន្តទៀតពួកខ្ញុំគឺបន្តហើយទាំងការភ្ជាប់ជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងទាំងការភ្ជាប់ជាមួយនឹង Facebook ទោះបីជា Facebook បង្អាក់ដំណើរការនៃការធ្វើការងារនេះក៏ដោយក៏ប៉ុន្តែនៅតែបន្តធ្វើតាមរបៀបរបស់ពួកយើងអញ្ចឹងបងស្រូននឹងនិយាយពេលក្រោយខ្ញុំសូមបន្តនៅក្នុងចំណុចទី1នៅក្នុងមាត្រា7ទំព័រ200ទៅសិនមកសមិញពន្យល់ឃ្លាជាចំណងជើងមាត្រា7ការបញ្ឈប់ជំនួយយោធាពីខាងក្រៅដល់ភាគីកម្ពុជាទាំងអស់បានពន្យល់ហើយអញ្ចឹងថ្ងៃនេះខ្ញុំសូមចូលចំណុចទី1
ពន្យល់នៅក្នុងចំណុចទី1ថាភាគីទាំងអស់សន្យាថាពាក្យថាភាគីគឺជាក្រុមឬក៏គឺជាអ្នកដែលកើតឡើងពីអ្នកឡើងទៅឬក៏ពីក្រុមឡើងទៅពីប្រទេសឡើងទៅក៏ហៅថាជាភាគីដែរតែបើមួយក៏ហៅគេមានការបញ្ជាក់ថាមួយភាគីក៏ប៉ុន្តែភាគីគឺជាពាក្យដែលមួយភាគីក៏ដែរមួយភាគីបើន័យថាយើងដាក់ចំនួនមួយមានមួយអត់មានភាគីទេមួយគេមិនដែរហៅថាភាគីទេមួយឯណាមានភាគីភាគីគឺជាពាក្យពហុវចនៈភាគីនឹងដល់តែមានពីពីឡើងទៅបានបង្កើតបានភាគីឧទាហរណ៍ថាមនុស្សពីរនាក់សន្យាគ្នារឿងជួលផ្ទះនឹងឲ្យគេជួលផ្ទះមួយខាងមានផ្ទះឲ្យគេជួលមួយខាងទៅជួលផ្ទះគេមានពីរឡើងទៅទើបបង្កើតបានថាភាគីព្រោះភាគីជាពាក្យពហុវចនៈដូចជាពាក្យក្រុមកជាងរោដាក់ស្រអូនឹងមោក្រុមក្រុមដល់តែមាន2អ្នកឡើងទៅឬក៏2និយាយរួមពហុវចនៈពី2ឡើងទៅបានខែតាក្រុមมันអាចប្រើខ្ញុំមានតែម្នាក់ឯងខ្ញុំមានមួយក្រុមមួយក្រុមដែរម្នាក់ឯងយើងប្រើអញ្ចឹងក៏យើងត្រូវតែមួយក្រុមមានម្នាក់ឯងប៉ុន្តែមានក្រុមដទៃដែលមានគេម្នាក់ឯងដែរឬក៏2អ្នកទៅព្រោះបើយើងមានតែម្នាក់ឯងគត់ទៅប្រើពាក្យខ្ញុំមានមួយក្រុមម្នាក់ឯងវាអត់ចាញ់ទេបងបញ្ជាក់ឡើងវិញព្រោះពន្យល់នឹងអាចឲ្យមនុស្សតែស្ដាប់យល់ច្រឡំហេតុអ្វីមានមួយហេតុអ្វីមួយភាគីមួយភាគីអត់មានទេលើកលែងតែវាមានភាគី2ហើយយើងហៅភាគីទី1ភាគីទី2ប៉ុន្តែភាគីលុះតែមាន2អ្នកឬក៏2ក្រុមឬក៏2ប្រទេសឡើងទៅបានគេប្រើពាក្យភាគីបើអត់មានភាគីឬក៏បុគ្គលឬក៏ក្រុមទីទីពីខ្លួនឯងទេអត់ហៅភាគីចាញ់ទេព្រោះពាក្យថាភាគីជាពាក្យពហុវចនៈដល់ពេលយើងចែកទៅជាក្រុមក្រៃទៅចែកទៅជាបកជាពួកចែកទៅជាប្រទេសបានគេហៅថាភាគីទី1ភាគីទី2អញ្ចឹងទី1នឹងលុះថាតែមាន2បើអត់មាន2អត់ហៅមានភាគីទី1កើតទេអញ្ចឹងបញ្ជាក់ឡើងវិញភាគីជាពាក្យពហុវចនៈដូចជាពាក្យថាក្រុមពាក្យពហុវចនៈដូចជាសហគមន៍ពាក្យខ្មែរណាសហគមន៍បានតែបើគ្មានច្រើនទេអត់នំក្នុងមួយក្រុមនឹងមានមនុស្សច្រើនទេអត់ហៅសហគមន៍ចេញទេអត់ទេព្រោះពាក្យពហុវចនៈដូចជាពាក្យនានាជាពាក្យពហុវចនៈបើអត់មានពីពីឡើងទៅទេអត់ហៅនានាទេប្រទេសនានាប្រជាពលរដ្ឋនានាវាអត់មានច្រើនអ្នកអត់មានពីពីឡើងទៅអត់ហៅនាចេញទេព្រោះយ៉ាងណាអានឹងឲ្យយល់ពាក្យការប្រើប្រាស់ពាក្យប្រើប្រាស់ខុសប្រយ័ត្នយើងជន់កែងខ្លួនឯងព្រោះយើងកំពុងតែនិយាយអំពីការបកស្រាយពាក្យដើម្បីកុំឲ្យមេដឹកនាំក្បត់ជាតិក្បត់ជាតិខ្មែរយើងមិនដឹងកុំឲ្យមេដឹកនាំដែលបំផ្លាញជាតិមាតុភូមិចង់រំលាយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចោលចង់កំទេចពូជសាសន៍នេះចោលហើយយើងអត់ដឹងពាក្យនេះគឺជាពាក្យប្រើដើម្បីការពារជាតិមាតុភូមិបើយើងជាម្ចាស់នៃប្រទេសយើងមិនយល់អំពីការពិតជនក្បត់ជាតិជនបំផ្លាញជាតិជនលួចជាតិខ្មែរនឹងប្រើវិធីសាស្ត្រផោកហកភូតដដែលដដែលល្បិចកិច្ចកលគម្រាមកំហែងដដែលដដែលពួកគេសម្លាប់ខ្មែរមិនកើតទេជាសាធារណៈអត់ដូចមុន91ទេមុន91គេសម្លាប់សាធារណៈបានតែក្រោយ23ដុល្លារ91តាគេហ៊ានសម្លាប់អន្តរជាតិចុះមកអន្តរាគមជាបន្ទាន់អញ្ចឹងពួកគេរលល្បិចសម្លាប់ខ្មែរដោយធ្វើឲ្យខ្មែរបែកបាក់គ្នា
គេអត់មានមធ្យោបាយដូចមុនទេគឺពីមុនគេធ្វើឲ្យខ្មែរបែកបាក់ផងគេសម្លាប់ផងឥឡូវគេធ្វើអត់កើតគេសម្របច្បាប់នឹងពិបាកណាស់គេអាចមកច្រាបបែបផែនដីខ្មែរកាលមុន91ណាគេធ្វើកិច្ចព្រមព្រៀងគេកាត់ដីណាកាត់ទៅតែឥឡូវកាត់អីម្ដងអន្តរជាតិចាំមើលណាអត់ទៅណារួចទេបងកំសឿងរឿងបាត់កម្ពុជាក្រោមរឿងបាត់កោះនេះកោះនោះសមុទ្រនេះសមុទ្រនោះព្រំដែនទឹកគោកអាកាសរវាងខ្មែរយួនខ្មែរឡាវខ្មែរថៃអធិបតេយ្យភាពរឿងសមុទ្ររៀមរឿងតាំងតបរបស់ចិនតាំងតបរបស់ CIA អាមេរិកអីថាគេយកចិត្តរាក់អត់ដូចមុននេះមុនអាណាចូលចូលទៅអាណារស់រស់ទៅអាណាងាប់ងាប់ទៅគេមិនខ្វល់យើងឥឡូវគេមានកាតព្វកិច្ចដែលគេមិនខ្វល់ពួកគេជាអ្នកទទួលផលហើយត្រូវសកលលោកផ្ដន់ទីតូខ្លួនឯងពីមុនអត់មានអាណាគេផ្ដន់ទីតូព្រោះគេថាអញអត់មានជាប់កាតព្វកិច្ចផងឥឡូវគេជាប់កាតព្វកិច្ចបើសិនបើឃើញគេសម្រាប់ខ្មែរឃើញគេលួចឆក់ប្លន់ខ្មែរពួកគេមិនមកពួកគេមានទោសស្ទួនមុន91គេមានទោសតែមួយទេឃើញកុមារគេធ្វើបាបដើររំលងអើមែនកូនអញផងអញទៅសិនគេធ្វើមកបន្ទោសថាងពិតជាអត់ចិត្តមែនវៃណាគេសម្លាប់ខ្មែរវ៉ាលៀនពួកអានេះអត់ចិត្តមែនវៃបានត្រឹមប៉ុណ្ណឹងអត់ចិត្តតែក្រោយ91កៅចុះហត្ថលេខាហើយចុះហត្ថលេខាលេងអស់ណាសម្លាប់ខ្មែរណាបាទទីរក់ហ្នឹងណាអញការពារសន្យាចៅឡារឹកអាណាហ៊ានមកប៉ះទីរក់ហ្នឹងអត់បានទេដល់ទៅពេលក្រោយ91ស្រាប់តែគេមកធ្វើបាបទៀតអូទៀរអ្នកនឹងដើរមកដល់ដើរម្លងមិនមែនអូអត់ចិត្តណាមែនធ្វើអត់ចិត្តទេអាឯងនឹងណាអាឯងជាអ្នកសន្យាមិនក៏អាឯងនឹងក៏អត់មានអាអត់ណាណែអាមេរិកបារាំងអង់គ្លេសជប៉ុនអូស្ត្រីឥណ្ឌាហ្នឹងណាត្រូវបានគេថាអាអត់មិនមែនជាមិនមែនធ្វើអត់ចិត្តមែនអត់ទេអាអត់អាឯងសន្យាឲ្យឯងមិនធ្វើមែនអាអត់ណែវិញចេះដូច្នេះជំនួសវាសាយើងចេះណាគឺពិតជាជួយយើងខ្លាំងណាស់ជួយខ្លួនឯងជាបុគ្គលម្នាក់ម្នាក់ប៉ុន្តែបុគ្គលម្នាក់ម្នាក់20នាក់នៅពេលនេះកំពុងមើលនេះគឺប្រកបណាស់នឹងធ្វើឲ្យយើងរត់តែមានអំណាចសុំបន្តនៅត្រង់ពាក្យថាទាំងអស់សន្យាថាគឺភាគីទាំងអស់សន្យាថាពាក្យថាទាំងអស់គឺបន័យថាទាំងព្រមប្រសិនបើ4ភាគីគឺទាំង4ភាគីនឹងជាអ្នកធ្វើការសន្យាទាំងអស់គឺមិនមានបណ្ដៃថាយកតែភាគីធំណាមួយភាគីមានអំណាចណាមួយអត់ទេគឺភាគីទាំងអស់គឺទាំងព្រមបើ4ភាគីសន្យាគឺ4ភាគីត្រូវតែធ្វើការអនុវត្តដូច្នេះពាក្យថាភាគីទាំងអស់សន្យាថាពាក្យថាសន្យានៅក្នុងទម្រង់ភាសាច្បាប់គឺកោះអំពីពាក្យថាសន្យារវាងបុគ្គលមួយជាមួយនឹងបុគ្គលមួយទៀតដែលគ្រាន់តែមានទម្រង់ថានិយាយនឹងមាត់សន្យាគ្នាទេប៉ុន្តែពាក្យថាសន្យានៅក្នុងភាសាច្បាប់គឺមានជាលាយលក្ខណ៍អក្សរហើយចុះហត្ថលេខាដូចភាគីខ្មែរបានសន្យាអញ្ចឹងមានឈ្មោះរបស់ពួកគាត់នីមួយនីមួយហើយចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះគឺជាអត្ថន័យរបស់ពាក្យថាសន្យាហើយភាគីទាំងអស់សន្យាថាចាប់តាំងពីពេលចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះតទៅចាប់តាំងពីពេលចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះទៅហេតុអីបានគេមិនព្រមដាក់23ដុល្លារ1991តែម្ដងទៅ
ពីព្រោះការបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកំឡុងពេលបង្កើតមិនទាន់ដឹងថាចុះហត្ថលេខាក្នុងថ្ងៃណាទេពីព្រោះគេបានបង្កើតមុនដំណើរការនៃការបង្កើតទម្រាំតែជួបជុំគ្នានៅក្នុងសន្និសីទទាំងពីរលើកជាសន្និសីទផ្លូវការក្រោមការកោះអញ្ជើញរបស់បារាំងនៅឥណ្ឌូនេស៊ីនិងមាននៅការប្រជុំក្រៅផ្លូវការនានាដតីទៀតឯណោះទម្រាំតែមានការព្រមព្រៀងគ្នាអញ្ចឹងបានជាក្នុងកិច្ចព្រមព្រៀងយើងឃើញថាចាប់តាំងពីពេលចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះទៅគឺបានន័យថាថ្ងៃ23 តុលា 1991ឈប់ទទួលយកឬស្វែងរកជំនួយយោធាពីក្រៅណាទាំងអស់ឈប់ទទួលយកគឺភាគីទាំងអស់សន្យាថាឈប់ទទួលយកនេះឯងពីព្រោះឃ្លាដែលដាក់ត្រង់ថាចាប់តាំងពីការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាឃ្លាញែកកណ្ដាលដើម្បីគូសបញ្ជាក់ថាភាគីទាំងអស់នេះឈប់ទទួលយកឬស្វែងរកជំនួយយោធាតាំងពីថ្ងៃណាទៅគឺថ្ងៃចុះហត្ថលេខា23 តុលា 1991តែបើយើងដកចំណុចចាប់តាំងពីចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងនេះតទៅយើងមើលអំពីឃ្លាដែលមានកិរិយាដែលមានប្រធានហើយនិងកិរិយាសព្ទភាគីទាំងអស់សន្យាថាឈប់ទទួលយកឬស្វែងរកជំនួយយោធាពីក្រៅណាទាំងអស់រួមទាំងអាវុធរាប់រំសេនិងសម្ភារៈសឹកមកពីប្រភពខាងក្រៅអញ្ចឹងយើងដឹងថាដូណាគឺជាអ្នកឈប់ទទួលយកនៅជំនួយយោធាគឺភាគីទាំងអស់ដែលបានសន្យានេះដែលខ្ញុំបានបញ្ជាក់ថាភាគីទាំងអស់ដែលបានសន្យាគឺភាគីខ្មែរជាអ្នកសន្យាថាឈប់ទទួលយកជំនួយយោធាហើយពាក្យថាឈប់ទទួលយកមួយទៀតឈប់បានន័យថាគឺមានដំណើរការឬក៏នៅអតីតកាលអ្នកធ្លាប់ទទួលយកជំនួយយោធានោះបានជាអ្នកឈប់ទទួលយកជំនួយយោធាហើយឈប់តាំងពីចុះហត្ថលេខា23 តុលា 1991ពេលចុះហត្ថលេខានេះភ្លាមគឺឈប់គឺជាសកម្មភាពបង្អាក់ថាអ្នកធ្លាប់ធ្វើបន្តបន្ទាប់នៅអតីតកាលហើយអ្នកឈប់ទទួលយកឧបាខ្ញុំកំពុងនិយាយនេះខ្ញុំក៏អាចឈប់និយាយបានដែរបានថាខ្ញុំមានសកម្មភាពធ្លាប់និយាយឬក៏ក្បែរគៀកកំពុងតែនិយាយនឹងស្រាប់តែឈប់និយាយដូចបកស្រាយពាក្យមុនមិញតាកតងនឹងភាគីអញ្ចឹងឈប់និយាយឲ្យបងស្រូនបញ្ជាក់នៅពាក្យថាភាគីបន្ថែមទៀតជាដើមអញ្ចឹងបានន័យថាគឺជាសកម្មភាពដែលធ្លាប់ធ្វើនៅអតីតកាលហើយជាការសន្យាថាចុះហត្ថលេខា23 តុលា 1991គឺឈប់ទទួលយកឈប់ទទួលយកនៅយោធាពីក្រៅណាទាំងអស់អញ្ចឹងខ្ញុំបកស្រាយត្រង់ចំណុចទៅនឹងថាឈប់ទទួលយកបើន័យថាធ្លាប់យកហើយហើយសន្យាថាឈប់ទទួលយកហើយសន្យានៅក្នុងនៃច្បាប់គឺជាកតបពកិច្ចបើសន្យារវាងតែបុគ្គលម្នាក់ជាមួយនឹងបុគ្គលម្នាក់ទៀតគាត់មានហេតុផលបន្ទាន់អីគឺយើងអាចមិនធ្វើបានសុំទោសពេលក្រោយឬក៏ធ្វើសកម្មភាពណាដើម្បីប៉ះពើដើម្បីជាការទទួលខុសត្រូវប៉ុន្តែនៅក្នុងនៃច្បាប់គឺអ្នកបានសន្យាជាលេខលក្ខអសថាឈប់ទទួលយកនៅជំនួយយោធាគឺអ្នកឈប់ទទួលយកហើយមានអង្គការសហប្រជាជាតិមានអ៊ុនតាក់មានយូណាមិកគឺជាអ្នកចាំធ្វើការជួយផ្ដល់ការឧបត្ថម្ភជំនួយផ្សេងផ្សេងឬស្វែងរកជំនួយយោធាពីក្រៅណាទាំងអស់ពាក្យ
ខ្មែរនៅក្នុងការបញ្ចប់សង្គ្រាមនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនត្រឹមតែឲ្យភាគីកម្ពុជាទាំងអស់ឈប់ទទួលយកទេពីព្រោះឈប់ទទួលយកបានន័យថាបើខ្ញុំឈប់ទទួលយកគឺមានជនដតីមានបុគ្គលដតីមានភាគីដតីពីខ្ញុំនឹងគឺផ្ដាល់របស់អីម្យ៉ាងហើយបានមានអ្នកផ្ដាល់ឲ្យមានអ្នកទទួលយកអញ្ចឹងខ្ញុំខ្លួនឯងនេះឈប់ទទួលយកគឺភាគីខ្មែរឈប់ទទួលយកប៉ុន្តែយើងសួរថាយើងអាចធ្វើយ៉ាងម៉េចបញ្ជាឲ្យភាគីបរទេសឈប់ផ្ដាល់ជំនួយបានអត់បើគេខ្លាំងជាងពីព្រោះជាធម្មតាអ្នកដែលផ្ដាល់ជំនួយមកឲ្យយើងគឺបែរឲ្យគេមានជាងគេខ្លាំងជាងគេសម្បូរបែបជាងហើយយើងគឺជាអ្នកខ្វះខាតយើងគឺជាអ្នកដែលទទួលតែយើងទទួលហើយយើងត្រូវស្ដាប់អ្នកដែលបានផ្ដាល់ឲ្យនោះឲ្យគេចង់បានអីអញ្ចឹងមានចំណុចមួយទៀតគឺឈប់ស្វែងរកជំនួយយោធាពីខាងក្រៅប៉ុន្តែខ្ញុំសូមជំពាក់សិនត្រង់ថាចង់ឲ្យភាគីខ្មែរឈប់ទទួលយកតើតើបរទេសត្រូវធ្វើអីដើម្បីធានាគូបញ្ជាក់ថាក្រៅពីភាគីខ្មែរជាអ្នកបញ្ឈប់ឬក៏ជាអ្នកឈប់យកសពគឺជាអ្នកឈប់យកជំនួយយោធាចុះបរទេសហាមបរទេសបានទេបើបរទេសគឺមានអំណាចជាងនៅក្នុងការផ្ដល់មានសពគ្រប់បែបយ៉ាងសម្ភារៈយោធាជំនួយយោធាកងកងទ័ពអីផ្សេងផ្សេងសូមជំពាក់នៅក្នុងឃ្លាបន្តបន្ទាប់នៅក្នុងមាត្រា7គឺមានការបកស្រាយត្រង់ចំណុចនេះឬស្វែងរកជំនួយយោធាពីក្រៅណាទាំងអស់ពាក្យថាឬគឺបន័យថាឈប់ទទួលយកឬស្វែងរកជំនួយយោធាពីនេះគឺអាចធ្វើមួយបើពាក្យនឹងបន័យថាធ្វើទាំងព្រមស្វែងរកជំនួយយោធាបន័យថាគឺភាគីខ្មែរជាអ្នកទៅស្វែងរកវាខុសអំពីឈប់ទទួលយកឈប់ទទួលយកបន័យថាមានបរទេសឬក៏មានគេយកមកឲ្យយកមកផ្ដាល់ឲ្យប៉ុន្តែទៅស្វែងរកបន័យថាចេញទៅរកដោយខ្លួនឯងមើលទៅថាភាគីខ្លួនឯងនេះដូចជាខ្វះកងកម្លាំងទៅស្វែងរកពីបរទេសឬក៏ចេញទៅស្វែងរកដោយខ្លួនឯងខ្វះសម្ភារៈយោធាពីព្រោះធ្វើសង្គ្រាមពេកខ្វះនៅសម្ភារៈយោធាខ្វះនៅអាវុធគ្រាប់រំសេរគ្រាប់មិនទាន់ផ្ទុះនោះគឺបានន័យថាស្វែងរកយោធាពីខាងក្រៅណាទាំងអស់ខ្ញុំសូមបបប៉ុណ្្នឹងសិន Facebook block ពួកខ្ញុំពីថ្ងៃហើយ block ម្សិលមិញហើយថ្ងៃនេះ block មិនទាន់ពីថ្ងៃពេញទេតែរាប់ជាថ្ងៃគឺ2នៅបរាប់ជា24ម៉ោងមិនទាន់ដល់24ម៉ោងហើយព្រោះប្លុកព្រឹកមិញម៉ោងប្រហែលជាម៉ោង9កន្លះដល់ម៉ោង9កន្លះវិញបាន24ម៉ោងខ្ញុំបាន report ទៅ Facebook ហើយ Facebook ចោតប្រកាន់ថាពួកខ្ញុំបង្ខោះរឿងរ៉ាវដែលរំលោភដល់គោលនយោបាយ Facebook ដែលអ្វីទៅហៅថាគោលនយោបាយ Facebookគឺការបង្ហោះរឿងរាំងទាំងឡាយណាដែលជាលក្ខណៈអះអាភាសហើយពួកខ្ញុំអះអាភាសពីកាលហើយខ្ញុំសួរ Facebook ថាអ្នកឯងចេះបកប្រែភាសាខ្មែរនិងពាក្យនិយាយរបស់ពួកខ្ញុំតិចតើពាក្យណាខ្លះដែលពួកខ្ញុំអះយល់ណាខ្ញុំសួរតែ Facebook អត់បានឆ្លើយទេសួរថាអះអះឡៃណាអ្នកឯងប្រើ Google Translate មែនសំឡេងស្រូននឹងអ្នកឯងអាចប្រើ Google Translate បានមែនហើយនឹងសំណេរដែលពួកខ្ញុំសរសេរណាខ្ញុំសួរ Facebook សំណេរដែលពួកខ្ញុំសរសេរទៅនឹងកន្លែងណាពាក្យណាដែលអ្នកឯងបកស្រាយទៅឃើញពួកខ្ញុំនឹងកំពុងតែផ្សាយអំពី head speech បានន័យថាជាសំណេរដែលបង្កប់ទៅដោយន័យស្អប់ខ្ពើមវាយជាប្រមាថបង្កសង្គ្រាមព្រោះ Facebook នឹងគឺវារក្សាអា security នឹងសុវត្ថិភាពនឹងឯងអត់ចង់ឲ្យមនុស្សឆ្លោះគ្នាខំកាប់ចាក់គ្នាទេ
ចឹងប្រហែលជា Facebook ខ្លួនឯងគាត់ខុសគាត់ Google Translate ដែលធ្វើឲ្យគាត់គិតថាពួកយើងបានធ្វើរឿងរ៉ាវដែលប្រឆាំងនឹងគោលនយោបាយរបស់ខ្លួនក៏ប៉ុន្តែហេតុផលមួយទៀតគឺមានអ្នក reports ព្រោះម្សិលមិញពេលដែលកំពុងផ្សាយហ្នឹងមានអ្នកមើលរហូតដល់ 1.3 1.5k ឯណោះបានអ្នកមើលច្រើនធម្មតាពួកខ្ញុំមានអ្នកមើលត្រឹម4-500អ្នកអស់ហើយប្រកមិញឡើងដល់1000អ្នកជាង watching ពេលថ្ងៃមុនមានដែរថ្ងៃមុនមានរហូតដល់ watching 5000អ្នកណោះហើយបន្ទាប់ពី watching 5000អ្នកហើយហ្នឹងគឺធ្វើបាបយើងដូចគ្នាអង្កលតែខ្ញុំទៅ Norway 15ថ្ងៃធ្វើបាបពួកខ្ញុំ2អ្នកដែរ block ពួកខ្ញុំមិនឲ្យបង្ហោះទាំងអស់ប៉ុន្តែពួកខ្ញុំឈប់ទេដូចឥឡូវអញ្ចឹង Facebook block ទៅស្មានតែពួកខ្ញុំមិនធ្វើធ្វើធម្មតាអញ្ចឹងហើយបងកំសឿងនៅទីនេះគេស្អីបងកំសឿងតាមពួកខ្ញុំរហូតបងដេវីតបងសំអល់អនមានអ្នករីផតខ្ញុំជឿថាប្រកាសជាមានអ្នករីផតព្រោះម្សិលមិញពេលព្រឹកហ្នឹងមានមនុស្ស2-3នាក់បានជេរប្រមាថពួកខ្ញុំហើយពួកខ្ញុំមិនបានតទេអញ្ចឹងណាដល់ពេលអត់បានតអញ្ចឹងទៅប្រហែលជាពួកគាត់នឹងរីផតប៉ុន្តែកុំបារម្ភរឿង3កុំបារម្ភរឿងទី1ពួកខ្ញុំនៅតែនិយាយទោះបីគ្មាន Facebook ក៏ដោយហើយពួកខ្ញុំនឹងនៅតែរកអ្នកទាំងអស់គ្នាឃើញអ្នកទាំងអស់គ្នានឹងនៅតែរកពួកខ្ញុំឃើញកុំបារម្ភពួកខ្ញុំជាខ្យល់ទេពួកខ្ញុំជាខ្យល់ទេខ្យល់ក្នុងពេតប៉ោងប្រសិនបើគេមូលក្បាលពួកខ្ញុំរត់ទៅកន្ទុយគេមូលកន្ទុយខ្ញុំរត់ទៅក្បាលបើគេមូលកណ្ដាលពួកខ្ញុំទៅកន្ទុយទៅក្បាលដូច្នេះខ្យល់ក្នុងពេតប៉ោងអ្នកឯងមូលទៅណាក៏ពួកយើងទៅមិនចប់ដែរ Facebook block លើកទី2នេះពួកខ្ញុំនឹងព្យាយាមរីផតបន្តទៀតដែរសូម្បីតែបងប្អូន share ទៅឲ្យគេក៏គេមើលមិនឃើញដែរអញ្ចឹងណាប៉ុន្តែអាច share បានគឺ copy ហើយដាក់នៅលើ wall របស់ខ្លួនបើចុច share អ្នកខ្លះចុច share អត់ចេញទេ share មិនកើត Facebook គឺ block មិនឲ្យពួកយើងអត់ឲ្យអតិថិជនឬក៏អត់ឲ្យអ្នកដែលចុច like page និង follow page នឹងដឹងថាពួកខ្ញុំកំពុង like ទេដល់តែបងប្អូននឹងចូលមកវាយអញ្ចឹងណាចូលមករកវាយពាក្យសន្ធិសញ្ញាសន្តិភាពរកព្រីហើយបើបងប្អូនវាយទៅទៀតបងប្អូននឹងឃើញ page របស់យើងប្រមាណជាជាង30 page សរសេរឈ្មោះដូចគ្នាក៏ដាក់ខេតជាក្បួនដែលខ្ញុំបានរៀបចំទុកអ្នកណាអ្នកកំពុងចាមបាត់ដំបងព្រៃវែងស្វាយរៀងកចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីបៃលិនពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺកំពង់សោមកែបកំពតកណ្ដាលតាកែវអូខ្ញុំបានបង្កើតផេកទាំងអស់នឹងទុកជាស្រេចថ្ងៃក្រោយមានអ្នកចង់ផ្សាយកិច្ចប្រំព្រៀងដោយសភានឹងស្រូនផេកនីមួយនីមួយយកទៅផ្សាយទៅពួកខ្ញុំបកលជូនមិនបង្កើតទុកធ្វើខ្លួនឯងទេបង្កើតទុកជូនបងប្អូនអ្នកដែលចង់ផ្សាយមានផេកកូរ៉េណាសន្ធិសញ្ញាសន្តិភាពកូរ៉េថៃមានសន្ធិសញ្ញាខ្មែរកម្ពុជាក្រោមខ្ញុំបង្កើតទុកហើយទុកសម្រាប់ពេលថ្ងៃណាមួយមានបងប្អូនណាដែលអាចនិយាយដោយពួកខ្ញុំបានក្លាហានក្នុងការនិយាយយកផេកទាំងទៅហើយយកបន្តបេសកកម្មទៅអត់ពីពួកខ្ញុំទៅអ្នកទាំងអស់គ្នាក៏ធ្វើបានដូចគ្នាហើយបើយើងចាញ់ពីខេត្តនីមួយនីមួយចាញ់ពីស្រុកនីមួយនីមួយចាញ់ពីឃុំភូមិនីមួយនីមួយហើយបរទេសដែលបានចុះហត្ថលេខាប្រកាសជាខ្មាស់គេនៅលើផែនដីពួកគេនឹងខ្មាស់ពិភពលោកមួយទាំងមូលខ្មាស់ជនជាតិខ្លួនឯងបារាំងខ្មាស់ជនជាតិបារាំងអង់គ្លេសខ្មាស់ជនជាតិអង់គ្លេសព្រោះពួកយើងសើចចំអក
ដោយវិធីសាស្ត្រអ្នកឯងមានកាតព្វកិច្ចអ្នកឯងធ្វើភ្លឺអ្នកឯងចុះហត្ថលេខាថាអ្នកឯងនឹងអនុវត្តប៉ុន្តែអ្នកឯងធ្វើជាស្គរធ្វើជាថ្លង់អ្នកឯងថាមកការពារទេរៈដល់គូឲ្យកំសត់ដែលត្រូវបានគេកាប់គេសម្លាប់គេសំពងគេធ្វើទេរណកម្មយ៉ាងសាហាវឃោឃៅអ្នកឃើញអ្នកអាណិតអ្នកក៏ចុះហត្ថលេខាថានឹងការពារទេរៈនោះឥឡូវទេរៈនោះក្រិនហើយទេរៈនោះក្រិនព្រោះតែអំពើព្រៃផ្សៃឃោឃៅយងខ្នងធ្វើឲ្យទេរៈនោះមិនធំសោះនៅអញ្ចឹងអាយុ4 10 20ឆ្នាំហើយនៅតែក្រិននៅទីហ្នឹងហើយហេតុអីមកពីអ្នកមិនបានធ្វើដោយអ្វីដែលអ្នកសន្យាអ្នកថាបំពន់ទេរៈនោះអ្នកថានឹងយកទេរៈនោះទៅមួយទឹកឲ្យស្អាតអ្នកថានឹងយកទេរៈនោះយកទៅចាក់វ៉ាក់សាំងដើម្បីការពារកុំឲ្យមានជំងឺដង្កាត់ផ្សេងផ្សេងអ្នកថាអ្នកនឹងព្យាបាលដំបៅទាំងឡាយដែលកើតចំពោះរាងកាយទេរៈនោះព្រោះតែអំពើហិង្សាដែលកើតឡើងពីឆ្នាំ1907ដល់ឆ្នាំ1909ហើយអ្នកបានសន្យាទៀតថានរណាហ៊ានមកវាយទេរៈនេះមកកាប់សម្លាប់មកសំពងទេរៈនេះអ្នកនឹងមកការពារតែអ្នកទាំងអស់គ្នាបានទុកទេរៈនេះចោលអ្នកធ្វើព្រមទិញខោអាវមកឲ្យស្រីដល់លុយមកដើម្បីទិញនំយូយូម្ដងហេមប៊ឺហ្គឺអ្នកអត់បានថែរក្សាដល់អ្វីដែលអ្នកសន្យាទេអ្នកបានព្រមតែយកច្បាប់ស្អីគេអ្នកឯងរឿង EBA អ្នកឯងនិយាយតែរឿងសិទ្ធិមនុស្សអ្នកឯងនិយាយតែរឿងលទ្ធិប្រជាធិបតេយ្យអាក្បួនដែលអ្នកឯងសរសេរថាអ្នកឯងធ្វើអ្នកឯងមិនធ្វើទេហាសម្រាប់មនុស្ស32អ្នកអង្គនេះណាគឺជាមនុស្សដែលស្រឡាញ់ជាតិមាតុភូមិសម្បើមហើយបើបងប្អូន32អ្នកអង្គមិនស្រឡាញ់ច្បាប់ទេខ្ញុំមិនជឿថាមកទេ Facebook កំពុងប្លុកយ៉ាងនេះនៅមានអ្នកមកមើលហើយមានអ្នកខមមិនទាំងលោកពូម៉ារីបងតាន់ថានីលោកពូថាន់តាន់ផានីឬក៏បងតាន់ផានីបងកំសឿងអ្នកកម្ពុជាក្រោមហើយនិងបងប្អូនមួយចំនួននៅអាមេរិកទាំងលោកអ៊ំកងសំបូនៅអាមេរិកនៅអូស្ត្រាលីអីជាដើមណាដូច្នេះពួកយើង32អ្នកអង្គនេះមកខេតមានច្បាយខេតមួយតាខេតនៅកម្ពុជាមាន25ខេតក្រុងតាយើង32អ្នកមានចំនួនលើសច្បាយខេតផងកុំអស់សង្ឃឹមព្រោះ Facebook អីបន្តខ្ញុំសុំនិយាយបន្តិចមុននឹងបន្តលោកអ៊ំខេនអៀងអាខ្ញុំឃើញមានគេដាក់រំលឹកខួបខ្ញុំទៅមើល Cambodia Daily មិញហ្នឹងគេដាក់ថារំលឹកខួប28ឆ្នាំអាស៊ីសេរីទៅតាក់ទងមកខ្ញុំយប់មិញតាក់ទងទៅសុភាដែរខាងអាស៊ីសេរីតាក់ទងទៅប្រហែលជាគេនឹងសុភាមិនទាន់បានទេគេសុំតែ Facebook ហើយនឹងលេខទូរស័ព្ទពួកខ្ញុំបានជូនទៅគេហើយឃើញអង្គការសង្គមស៊ីវិលទៀតឃើញ CCHR ឃើញមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដាក់រំលឹកខួបឥឡូវ YRDP ថ្ងៃនេះសោភាទៅនិយាយជាមួយនឹងលោកគ្រូប្រវត្តិសាស្ត្រនោះប្រហែលជាដាក់រំលឹកខួបទៀតហ่ะហើយខ្ញុំទៅនិយាយជាមួយនឹង VOD ថ្ងៃនេះប្រកាសជាដាក់រំលឹកខួបទៀតហ่ะឲ្យឆ្ងាញ់តែហ្មងថ្ងៃនេះគឺឆ្ងាញ់ហើយឆ្ងាញ់មាត់អឺឆ្ងាញ់ណាស់លោកអ៊ំខេនយើងអើយបាក់ណានេះមិនដឹងមើលរំលឹកខួបយល់ពាក្យថារំលឹកបោកនឹងខួបទេយល់ពាក្យរំលឹកហើយនឹងខួបទេរំលឹកមកពីពាក្យថាធ្វើឲ្យនឹក
រំលឹកធ្វើឲ្យនឹកឃើញរំលឹកបានន័យថាកោះកកាយនៃចំណុចចាប់ផ្ដើមរំលឹកឧទាហរណ៍រំលឹកអនុសាវរីយ៍ណអ្វីដែលបានកើតឡើងរំលឹកខួប7ថ្ងៃអូរំលឹកនៅខួបដែលបានស្លាប់7ថ្ងៃក្រោយមករំលឹកខួបនៃទី1ខួបនឹងគឺបានន័យថាវិលទៅរកកន្លែងដើមដែលលឺសូស្វង្គខួបទេស្រវង្គខួបទេពីមុនស្វង្គមិនឥឡូវស្វង្គអញ្ចឹងទៀតខួបកំណើតខួបកំណើតបានន័យថាគឺរំលឹកវិលជុំមែនទេមករំលឹកខួប1ឆ្នាំរំលឹកខួប10ឆ្នាំរំលឹក70ឆ្នាំបានន័យថាគេទៅរវល់ជុំទេតែស្អីក៏ធ្វើដែរពាក្យថារំលឹកខួបអត់មានធ្វើអីទាំងអស់គ្រាន់តែឲ្យនឹកឃើញនៅថ្ងៃហ្នឹងហើយចប់តើគេប្រើរំលឹកខួបទេរដ្ឋធម្មនុញ្ញគេអត់ប្រើរំលឹកខួបទេគឺគេរំលឹកថ្ងៃចុះគេរំលឹកថ្ងៃអនុម័តឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញគេអត់ប្រើរំលឹកខួបទេគេរំលឹកថ្ងៃប្រកាសរដ្ឋធម្មនុញ្ញមានឃើញការសរសេររបស់គេទេគេអត់សរសេររំលឹកខួបទេគឺរំលឹកថ្ងៃប្រកាសរដ្ឋធម្មនុញ្ញ24ខែកញ្ញាហើយចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្អីបានជារំលឹកខួបយើងជាអ្នកប្រើយើងចាត់ទុកថាកិច្ចព្រមព្រៀងនឹងងាប់កិច្ចព្រមព្រៀងនឹងវាស្លាប់កិច្ចព្រមព្រៀងវាអស់សុពលភាពអញ្ចឹងយើងរំលឹកខួបទៅអាប្រើពាក្យនឹងណាចេះតែប្រើទាំងមិនដឹងហើយយើងចេះតែប្រើតគ្នាទៅអានឹងតែគេប្រើភាសាថាអីគេបន្សំកាលកម្ពុជាប្រជាធិបតេយ្យឬក៏របបខ្មៅងងឹត75 79ណាគេបន្សំយើងគ្មានណាឆ្លាញ់ខ្មៅទាំងអស់គ្នាទេតែគេបន្សំយើងឲ្យខ្មៅអាណាខុសពីខ្មៅសម្រាប់ទាំងអស់អញ្ចឹងយើងខ្លាចក៏ខំប្រឹងភ្លៀកពាក់ខ្មៅដល់ពេលភ្លៀកយូរយូរវាស្វាមអញ្ចឹងទៅរស់នៅជាមួយខ្មៅដំបូងគេឲ្យយើងស៊ីម្នាក់ហូបម្នាក់តែមកក្របបាយថា10គ្រាប់ចុះអាណាអត់ស៊ីងាប់ទីមួយគេយកទៅសម្រាប់ចោលអត់ស៊ីសម្រាប់ចោលហ្មងអញ្ចឹងខំប្រឹងស៊ី10គ្រាប់ក៏ស៊ីដែរយូយូវាធ្លាប់អានឹងវាធ្លាប់ទំលាប់គេទំលាប់ឲ្យយើងនឹងវាអត់អ្នកជាប់គុកហូបបាយសារបាយដែលចិត្តទៅជាដង្កូវហើយអង្គហ្នឹងវាចិត្តអាលួយទៅជាដង្កូវហើយតែបងស៊ីទៅមិនកើតស៊ីវាក្អួតចង្អោវាហើមសាច់ហើមខ្លួនអស់ហើយក្នុងគុកហ្នឹងដល់ពេលស្វាមគឺគេស្វាមឲ្យស៊ីអារបស់អាក្រក់អារបស់ដែលអត់មានសុខភាពហ្នឹងឯងណាពាក្យរំលឹកគេធ្វើឲ្យយើងវឹកវោនឹងអាពាក្យហ្នឹងយើងវាអត់ដឹងយើងប្រើតាមគេរហូតណារំលឹកខួប23ដុល្លារមិនក៏រំលឹកបានឯងមកងាប់ហើយហ្នឹងនេះយើងនៅប្រើអញ្ចឹងប្រើតាមគេទៅណាបងប្អូន32អ្នកអង្គរៀនអាហ្នឹងរបស់ហ្នឹងយើងរៀនទេមិនខ្ញុំថាត្រូវទេយកទៅគិតយកទៅពិចារណាវិញឧទាហរណ៍ថាគេថាលទ្ធិប្រជាធិបតេយ្យលុះតាតែមានបាក់ពីរលុះតាតែមានបាក់ធំនោះមកតែមានបាក់ប្រឆាំងគេធ្វើឲ្យយើងគិតថាមានបាក់បានមានប្រជាធិបតេយ្យគេមិនឲ្យយើងស្វែងយល់នឹងការពីឯករាជ្យជាតិ
មិនឲ្យយើងស្វែងយល់នឹងការវានៅនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិតុលាការទេនេះគេមិនឲ្យយើងយកច្បាប់យកមកការពារទេគេមិនឲ្យយើងទៅចែកអំពីច្បាប់ទេគេថាមានបកបានមានប្រយោជន៍ហើយមិនមែនអនុវត្តច្បាប់បានមានប្រយោជន៍តែទេគេមិនឲ្យយើងទៅសិក្សាអំពីតំណាងរាសមាជិកព្រឹទ្ធសភារដ្ឋសភាទីស្តីការគណៈរដ្ឋមន្ត្រីគណៈកម្មការភូមិគណៈកម្មការឃុំស្រុកខេត្តក្រសួងមន្ទីរគេមិនឲ្យយើងទៅចែកគ្នាអំពីប្រព័ន្ធតុលាការឬក៏ចៅក្រមមែនគេមិនឲ្យយើងនិយាយទេប៉ុន្តែរបៀបទៅចែករបស់គេនោះគេឲ្យយើងចំណាយពេលវេលាធនធានចំណេះរបស់យើងទៅចែករឿងអីវិញនេះយល់ទេគេបន្សំភ្នែកនឹងត្រចៀកយើងឲ្យយើងជឿថាមានបាក់បានមានប្រជាធិបតេយ្យគេមិនឲ្យយើងជឿថាបើប្រទេសអត់ឯករាជ្យមេដឹកនាំយើងគេរើសហើយអត់មានឲ្យយើងចេញមុខទៅការពារឯករាជ្យឯណាអត់ទេហើយសួរថាមួយមួយស្គាល់ថាថ្ងៃឯករាជ្យជាថ្ងៃខែឆ្នាំណាហើយឯករាជ្យជាតិនឹងធានាដោយរបៀបណាធានាដោយខ្មែរនឹងរួចខ្លួនទេបើគ្មានការធានាជាអន្តរជាតិគេមិនឲ្យយើងខ្វល់រឿងឯករាជ្យជាតិទេតែដល់អត់ឯករាជ្យចង់បានកោជោបឯករាជ្យអត់ឯករាជ្យទេចង់បានស្អីគេច្បាប់អនុវត្តឃើញទេឃើញគេធ្វើបាបយើងទេមើលមាត់ទេមើលមាត់ស្រូននេះខ្ញុំក៏អត់ខ្លាចគេថតមាត់ខ្ញុំទេប្រាប់ហើយតែគេមិនខ្លាចណានាថតថ្មីខ្ញុំទេមើលចាញ់ក្រាបអីនឹងកាយខ្លួនឯងណាណាបងលងបងកំសឿងរឿងប្រយ័ត្នគេបន្សំយើងឲ្យលងងងគេបន្សំយើងឲ្យផ្កាប់មុខគេមិនឲ្យយើងប្រើបញ្ញាទេហ៎ឲ្យតែយើងនិយាយប្រើបញ្ញាយើងគិតចិត្តចេញហើយណាបងសុតអរុនរះស្អាប់តែគេទាញព្រឹទ្ធបង្កើតព្រឹត្តិការយើងងាកទៅទៀតណាឃើញនេះឃើញនេះណែជំនុំភាសាសុំបន្តហើយណាឲ្យយល់ពាក្យថាមិនមែនថ្ងៃ23ដុល្លារជាថ្ងៃរំលឹកខួបទេមិនមែនទេគឺជាថ្ងៃប្រកាសឯករាជ្យជាតិ23ដុល្លារគឺជាថ្ងៃប្រកាសឯករាជ្យជាតិមិនមែនជាថ្ងៃរំលឹកទេឈប់ប្រើទៅគេប្រើពួកខ្ញុំមិនប្រើទេនរណាប្រើទៅខ្ញុំមិនប្រើទេបងប្អូនមិនបាច់ជឿខ្ញុំទេមិនបាច់ជឿទេយកទៅពិចារណាចោះពីព្រោះកិច្ចព្រមព្រៀងនេះវាមិនមែនជាកិច្ចព្រមព្រៀងដែលងាប់ដូច9វិជ្ជាការហើយរំលឹកអានឹងវាត្រូវហើយរំលឹកនោះក៏ប៉ុន្តែ23ដុល្លារមិនមែនការរំលឹកទេជាថ្ងៃប្រកាសឯករាជ្យជាតិឲ្យកម្ពុជាបង្កើតនៅរបបថ្មីមួយឈ្មោះថារបបប្រជាធិបតេយ្យមានយន្តការសិទ្ធិមនុស្សមានការបោះឆ្នោតសេរីត្រឹមត្រូវមានការបញ្ចប់នៅចំនួនផ្ទៃក្នុងបញ្ចប់ភាពមានញាស់បង្កើតឯកភាពជាតិអូចេះតែសរសេរចេះតែថាតាមតែគ្នាយោអត់គិតពិចារណាពាក្យទាំងអស់ហ្នឹងគេបន្សំឲ្យយើងល្ងង់គេបន្សំឲ្យយើងភ្លឺណាដូចខ្ញុំបញ្ជាក់អញ្ចឹងឯអេអត់មានឯករាជ្យអត់ការពារនីតិបញ្ញត្តិនីតិប្រវត្តិតុលាការឲ្យឯករាជ្យដាច់ដឡៃពីគ្នាអត់ឲ្យពលរដ្ឋអត់ឲ្យគណៈបកនិងមន្ត្រីថ្នាក់ឃុំសង្កាត់យកច្បាប់ធ្វើជាគោលទេយកអញយកនិន្នាការនយោបាយអញអាហ្នឹងបានបើថាកោជោបមានបាក់ធំធំពីរហើយមានអេអេ NGO ទៅអាហ្នឹងហៅថាកោជោបឯករាជ្យទៅជាអូវ៉ាវយកចោលយកបាក់យកមកបង្កើតថាកោជោបឯករាជ្យថាទៅឯករាជ្យគេនិយាយពីច្បាប់បើច្បាប់សរសេរថាយ៉ាងម៉េចអ្នកឯងអនុវត្តតាមហ្នឹងទៅអ្នកឯងមកពីបាក់ណាក៏ដោយគុំទៅបរំអាហ្នឹងនោះ
អ្នកឯងអនុវត្តតាមតែក្រមសីលធម៌របស់គយជោបអនុវត្តតាមច្បាប់របស់ឆ្នោតតាមច្បាប់គណៈបកនយោបាយអាច្បាប់រដ្ឋធម្មនុញ្ញច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទៅនៅស្អីណាមកអួតអាងថាដល់មានប៉ះអញបានមានគយជោបឯករាជ្យហ្នឹងម៉េះនោះហាហើយបើប៉ះនេះឯងធំជាងច្បាប់ទៅហើយនឹងឈប់ទៅចុះឈ្មោះក្នុងក្រសួងមហាផ្ទៃទៅអាអើយអាអាខ្មាស់គេតែយើងគុំទៅថាឲ្យគេច្រើនពេកប្រយ័ត្នគេខឹងវាយស្រូនបាក់ថ្មីមួយទៀតជំនុំភាសារឿងពិតត្រូវតែនិយាយរឿងខ្លះមិនទាន់ដល់ពេលនិយាយអត់និយាយទេប៉ុន្តែបើនិយាយពិតអានឹងបានធ្វើខ្លួនឯងនឹងវាសុខហើយមានសន្តិសុខផ្លូវចិត្តហើយសន្តិសុខផ្លូវចិត្តនោះនឹងនាំមនុស្ស33នាក់អង្គនេះទៅរកនៅសេចក្តីសុខរបស់ខ្លួនឯងរៀងខ្លួន1ភាគីទាំងអស់សន្យាថាចាប់តាំងពីពេលចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះទៅឈប់ទទួលយកនិងស្វែងរកឬស្វែងរកជំនួយយោធាពីខាងក្រៅទាំងអស់រួមទាំងអាវុធក្របរំសេវនិងសម្ភារៈសឹកមកពីប្រភពខាងក្រៅសោភាបានបញ្យលពាក្យហើយខ្ញុំសូមក្តោបខ្លឹមសារទាំងមូលឲ្យទៅជា3បងប្អូនដែលស្ដាប់ការអានមិនទាន់ចប់នៅម៉ោង 8:12 នាទីនេះបងប្អូនចាំចេះស្ដាប់ឡើងវិញហើយយកពាក្យនិងឃ្លានីមួយយកទៅពិចារណាចោះតែបងប្អូនដែលមានសៀវភៅហើយរត់ទៅល្អណាខ្ពស់ជាងខ្លួនអឺលោកពូម៉ារ៉ាឌីខ្ពស់ជាងខ្លួនជាងលឿនជាងនេះគេខ្លាចគេមានពាក្យទាំង3ខាងលើនេះឧទាហរណ៍ក្មួយខ្លាំងជាងអីជាដើមខ្ញុំមិនទាន់យល់គំនិតរបស់លោកពូម៉ារីឈួននៅឡើយទេសុំទោសផងលោកពូក្មួយអត់ទាន់យល់នៅគំនិតដែលលោកពូចង់សួរប្រហែលជាលោកពូចង់សួររឿង Facebook ហ្នឹងមានគេប្លុកដោយសារតែគេឃើញពួកយើងធ្វើបានច្រើនជាងល្អជាងប្រសើរជាងទីដឹងបើគំនិតបែបនោះក្មួយសុំបញ្ជាក់នៅមិញក្មួយបានប្រាប់ខាងលើដែរថាកុំបារម្ភនឹងក្មួយបានប្រាប់មួយតែមិនទាន់បានប្រាប់ពីរចំណុចទៀតចំណុចទី1ថាកុំបារម្ភទោះបីអត់ Facebook ក៏ពួកខ្ញុំនៅតែធ្វើដែរចំណុចទី2លោកពូកុំបារម្ភបើមាននរណាមកទប់ស្កាត់ពួកយើងឬក៏ធ្វើបាបពួកយើងប្រឆាំងនឹងពួកយើងពិភពលោកមួយទាំងមូលនឹងផ្អើលមិនមែនពួកស្រូនមានជីវិតសំខាន់ទេលពូវីដេអូប្រមាណជា 2,300 វីដេអូនេះនឹងបង្ហោះចែកឲ្យពិភពលោកមើលថៃនិយាយអញ្ចេះមិនលើកដំកើងខ្លួនឯងទេប៉ុន្តែបានគិតទុកមុនតាមបែបតកវុធ្យាសាសដោយបងកែមលីពេលដែលគាត់នៅរស់មិនសូវមានអាណានិយាយអំពីគាត់ថ្ងៃដែលគាត់ស្លាប់គឺគេយករឿងគាត់ទៅនិយាយអីចោះពួកស្រូនឯងគេធ្វើឲ្យគោះណាក់ចរាចរទៅមានស្លាប់ដូចបងកែមលីទេបងកែមលីគេបាញ់ចឹងឲ្យផ្អើលឲ្យវាល្បីពួកស្រូនឯងហ្នឹងគេធ្វើឲ្យគោះណាក់ចរាចរឬក៏គេដាក់ណាំរីអីចឹងឲ្យពុលងាប់អីចឹងទៅហើយគេថាមកពីហូបបន្លែគីមីអីចឹងទៅគេធ្វើឲ្យស្លាប់ដោយចៃដន្យណាស្រូនកុំបារម្ភពេលអត់ពីពួកខ្ញុំប្រកាសជាមានអ្នកខំប្រឹងរើឲ្យដាក់បាត់ដោយប្រការណាមួយដោយចៃដន្យដោយចរាចរណ៍ដោយអីកុំបារម្ភ
ប្រកាសជាអ្នកមានអ្នករយនិយាយរួមអត់មានពួកយើងប្រកាសជាមានអ្នករយហើយអ្នករយមិនច្រើននេះ32អ្នកនេះកំពុងមើលនឹងឯងប៉ុន្តែ32អ្នកនឹងអាចនឹងស្មើ3លានអ្នក32អ្នកនេះអាចនឹងស្មើ300,000អ្នកហើយចង់ដឹងហេតុអីបានជាពួកខ្ញុំអាចវិភាគដល់កន្លែងហ្នឹងទេព្រោះឈាមខ្មែរថ្លៃខ្មែរនៅដល់បារាំងដល់អង់គ្លេសដល់អាមេរិកដូចជាលោកអ៊ំកងសម្បូរដូចទៅអ៊ំខេនអៀងអាយុក៏មិនតិចដែរ70 60 70 80ប៉ុន្តែមិនដែរភ្លេចខ្មែរមួយដង្ហើមណាទេឲ្យតែគេនិយាយប៉ះខ្មែរភ្លាមទៅមើលហើយដូចខ្មែរកម្ពុជាក្រោមអញ្ចឹងប្រមាណរបាយការណ៍ខ្លះថា7 8លានរបាយការណ៍ខ្លះថាមានជាង20លានដែរ10លានជាង20លានដែរមិនតិចទេទោះបីគេកាប់គេសម្លាប់ឈាមខ្មែរវាថ្លៃអញ្ចឹងខ្ញុំញែកតាមឈាមខ្មែរមិនបោះបង់ការតស៊ូចំណុចទី3ប្រាប់ឲ្យហើយតោះជន់លពូម៉ារីសួរគេខ្លាចពួកយើងខ្លាំងជាងល្អជាងលពូពួកខ្ញុំបានលេបថ្នាំ3គ្រាប់ថ្នាំកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាយន្តការសកលលោកនរណាប៉ះពួកយើងគឺប៉ះកិច្ចព្រមព្រៀងមុនពួកយើងបានលេបថ្នាំ3 in 1 3រួមតែ1សិលធម៌សមាធិនិងបញ្ញាបើនរណាបានប៉ះជីវិតរបស់ពួកយើងគេចង់កំទេចពួកយើងបានគេស្អប់សិលធម៌គេស្អប់សមាធិនិងគេស្អប់បញ្ញាអ្នកហ្នឹងគឺប្រឆាំងនឹងគុណធម៌ហើយបើពួកគេប្រឆាំងនឹងគុណធម៌សកលលោកហើយខ្មែរដែលចេះខ្មែរនឹងមើលឃើញទោះបីអ្នកហ្នឹងនៅក្នុងបកដែលមានគំនិតប្រឆាំងនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ដោយចោះក៏ពួកគេនឹកស្រណោះនឹកអាណិតមិនអស់ចិត្តពួកគេមិនសុខទេក្នុងកាយាមិនសុខទេក្នុងចិន្តាពួកគេនឹងរកវិធីសាស្ត្រហេតុអ្វីបានជាមនុស្សនិយាយដោយសិលធម៌សមាធិនិងបញ្ញាទៅហើយធ្វើបាបគេទៀតប្រទេសនេះប្រទេសអីបានជាមនុស្សនិយាយដោយប្រើបញ្ញាហើយទៅធ្វើបាបគ្នាទៀតដោយប្រការណាមួយដល់អាយុបប៉ុននេះ20ជាងនេះมันគួរថាងាប់ស្អែកកើតទេហើយមើលសុខភាពពួកខ្ញុំ795ថ្ងៃអត់មានទ្រុឌទ្រោមទេរឿងអីនៅសុខសុខស្លាប់ដោយប្រការណាមួយនោះហើយបើនិយាយពីការបើកឡានបើកម៉ូតូពួកខ្ញុំវិញគឺរហ័សរហួនហើយមិនពួកយើងបើកតែប្រទេសសម្រាប់ឯណាគោរពច្បាប់អញ្ចឹងគេមើលឃើញមិនចាំមកខ្ញុំដើរប្រាប់គេទេលេបថ្នាំមកគ្រាប់ទៀតគឺ3 in 1ដែរអានឹងកំឡុងចិត្តពេញថឹងហ្មងគឺទៅភ្នែកញើសហើយនឹងឈាមខ្មែរដែលស្រក់មុន91มันបានធ្វើឲ្យពួកខ្ញុំស្រកខកចិត្តខូចចិត្ត Facebook ប្លុកចោលអញ្ចឹងអញឈប់ធ្វើឥឡូវហើយអញក្តៅហ่าម៉ាកំឡុងចិត្តពេញបបគេហ៊ានរស់ឆ្លងកាត់75 79គេរស់រួចគេអាចរស់បានគេខំប្រឹងរស់ដាច់បាយដាច់ទឹកក៏ហល់ក៏ហាយអត់មានថ្នាំសង្កូវព្យាបាលទុកលំបាកគ្រប់សពបែបយ៉ាងជំងឺ depression បើអ្នកណាចង់ល្បីរឿងគាត់ថាឃើញតួកូរ៉េស្រាប់3អ្នក depression 3អ្នកយើងថាសាហាវខ្មែរស្រាប់វល់លៀនមិនក៏មិនអាណិតខ្មែរផងណា depression អញចូលចិត្តលឿងអញជាប្រាក់ដល់ខ្មែរអញចូលចិត្តកកអញស៊ីតែប្របដល់គ្រាប់ depressionបាត់បង់គ្រួសារឪពុកម្ដាយបងប្អូនបាត់បង់សាច់ញាតិបាត់បង់គ្រូបង្រៀនបាត់បង់មិត្តញាតិញាតិជិតខាងខ្មែរមាន depression ក៏គុកខ្មែរជាទូទៅ
យុវជនដោយពួកខ្ញុំអត់បានរៀនអំពីរបបទាំងអស់នោះទើបអត់ដឹងថា depression អាចជំងឺធ្លាក់ទឹកចិត្តធ្ងន់ធ្ងរនោះពីឆ្នាំ70ដល់ឆ្នាំ90 20ឆ្នាំនោះវាសាហាវជាងអាតួកូរ៉េ3អ្នកនោះមិនបានន័យថាជីវិតជនជាតិកូរ៉េ3អ្នកហ្នឹងมันសំខាន់ទេវាល្អវាថ្លៃដូចតែគ្នាហ្នឹងប៉ុន្តែយើងមានជាង3លានអ្នកឯនោះស្លាប់នោះមិនក៏មិនរាប់ផងមិនក៏មិនស្រាប់ផងមិនក៏មិននិយាយផងមិនក៏មិនគិតផងមិនក៏មិនអាណិតផងមិនក៏មិនចូលរួមថែរក្សាការពារស្នាដៃដែលគាត់បានសរសេរសភុបានប្រមាណជា60ទំព័រទេផងឈាមខ្មែរតែភ្នែកញើសនេះលោកពូមារីឈួនណាក្រែងលោរុកលោកពូបារម្ភពីពួកខ្ញុំគេកំពុងខ្ទាស់ហើយឃើញពួកយើងប្រមាណថ្ងៃមុនលេងមានអ្នកវាយជាងរហូតដល់1000អ្នកជាងធម្មតាតែ50 60អ្នក100អ្នក200 500អ្នក maximum ហើយវាអត់អតិបរមាឥឡូវមានអ្នកមើលដល់ K ជាងឬក៏ 3K អី 5K ថ្ងៃមុនហ្នឹងមានអ្នកមើលរហូតដល់ 5K លពូនេះស្រូនហើយនឹងសោភាដំណើររបស់ពួកខ្ញុំនៅឆ្ងាយណាស់ពួកខ្ញុំមិនទាន់ចាប់ផ្ដើមហ្នឹងលពូឥឡូវគុំទាំតែរៀបចំគម្រោងផែនការគម្រោងផែនការហ្នឹងអត់ទាន់បានដើរទេណាបើសិនមកលោកពូចង់ដឹងថាពួកខ្ញុំដើរណាបងប្អូនដល់កំពុងមើល35នាក់អង្គចង់ដឹងថាពួកខ្ញុំដើរពេលឃើញពួកខ្ញុំនៅទៅតាមស្ថានទូតអាហ្នឹងបានចាប់ដើមអាហ្នឹងគឺចាប់ដើមហើយតែបើមិនទាន់ដល់ពេលហ្នឹងទេគុំទាន់ថាពួកខ្ញុំចាប់ដើមពួកខ្ញុំទាំតែដើរតលិចតកើតលិចតកើតគិតដែលដែលឃើញមនុស្សគិតទេមនុស្សគិតណាទៅមុខទៅក្រោយទៅមុខទៅក្រោយវាគិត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 ហើយរៀបចំផែនការឥឡូវផែនការតើលោកពូនិយាយឲ្យបងប្អូន36អ្នកអង្គស្ដាប់ចែករំលែកអ្វីដែលពួកខ្ញុំចេះឲ្យបងប្អូនស្ដាប់យកទៅពិចារណាអ្នកណាពិចារណាទៅឃើញថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះល្អគាត់ខំប្រឹងយកទៅសិក្សាស្រាវជ្រាវវិភាគវិញ្ញាណគិតគូរឲ្យរកវិធីសាស្ត្រគ្រប់គ្រងអ្នកណាមើលឃើញថាកិច្ចព្រមព្រៀងវាអត់ប្រយោជន៍គេដើរចាញ់គេអត់ស្ដាប់គេបិទគេមិនដែរមើលទៀតទេគេឈប់មើលហើយអ្នកណាដែលប្រឆាំងកិច្ចព្រមព្រៀងគេថាពួកអានេះធំអញដឹងតែវេទនីហើយអញដឹងអាវិនិច្ឆ័យហើយអញមិនអាចទុកវាបានទេអញរកវិធីសាស្ត្រនៅស្ដាប់វាសិនស្ដាប់វាដល់ចំណុចណាមួយអញចាប់កំហុសវាបានច្រើនវានិយាយខុសច្រើនអញដឹងវាឲ្យជាប់គុកជាប់ច្រវាក់បើមិនអញ្ចឹងទេរកវិធីសាស្ត្រទន់សម្លេះវាចោលណាអានឹងជំហានទី1របស់ពួកយើងណាលោកពូពេលដែលពួកខ្ញុំរកអ្នកគ្រប់គ្រងឃើញគឺមិនមែនគ្រប់គ្រងពីអ្នកខ្ញុំឯណាគ្រប់គ្រងកិច្ចព្រមព្រៀងណែរកឃើញហើយទៅជែកគ្នាចោះយើងធ្វើអីទៅជែកគ្នារឿងអីគឺពិភាក្សាជាមួយអ្នកដែលស្រឡាញ់កិច្ចព្រមព្រៀងហើយរកវិធីសាស្ត្រធ្វើរៀងខ្លួនអ្នកនៅស្រុកខ្មែរនៅកូរ៉េនៅជប៉ុននៅបារាំងនៅអាមេរិកនៅកាណាដានៅប្រទេសផ្សេងៗធ្វើរឿងរួមខ្លួនឯងរៀងខ្លួនទៅភាសាចេះណាបន្ទាប់មកអ្នកដែលគាត់អត់ខ្វល់នឹងកិច្ចព្រមព្រៀងទេគាត់ខ្វល់បាក់គាត់ខ្វល់បកគលប៉ុន្តែដល់ពេលបរាជ័យបាក់បកគលច្រើនពេកគាត់នឹងងាកកិច្ចព្រមព្រៀងណោះអ្នកដែលបានរត់ចោលកិច្ចព្រមព្រៀងដើរមកវិញអឺអញឃើញអាពីរអ្នកនោះអាសមុំកុហប់នោះហើយអាមួយជ្រុយនោះអាពីរអ្នកនោះឃើញនិយាយកិច្ចព្រមព្រៀងទៅនងវិញប្រាអញចូលចិត្តកាលហ្នឹងអាប៉ុន្តែអញដូចចង់មកវិញគេមកវិញឃើញទេហើយពួកអ្នកដែលចង់បំផ្លាញកិច្ចព្រមព្រៀងពួកអានេះវាធ្វើការងារកលេសខេះយ៉ាគុំតខ្វល់អេអាយដាក់វាត្រមងណាជន់រួមភាសាពេលដែលយើងបានគិតទុកមុនហើយថាប្រកាសជាមានសត្រូវប្រឆាំងកិច្ចព្រមព្រៀងតែបើពួកគេមកប្រឆាំងពួកខ្ញុំពួកគេខុសខ្លួនបាត់សម្រាប់ពួកខ្ញុំចោលទៅកិច្ចព្រមព្រៀងអត់បានស្ដាប់ទេពួកនេះគឺចាញ់ក្រាបកិច្ចព្រមព្រៀងគេសម្រាប់កិច្ចព្រមព្រៀងអត់ងាប់ហីអត់ពីពួកយើងនៅមានខ្មែររាប់ម៉ឺនពាន់ម៉ឺនសែនលានយកកិច្ចព្រមព្រៀងទៅប្រើទៀតពួកនេះវារកវិធីសាស្ត្រសម្រាប់យើងវាមិនកើត
រំខានយើងក៏រំខានមកកើតដែរពិបាកណាស់អាពួកអានេះអញរំខានមកប៉ុណ្ណឹងហើយប្លុក Facebook វាប៉ុណ្ណឹងហើយវានិយាយវាអត់ធំនិយាយសោះហ្វេហេប្លុក2ដងណាមិនទៅប្លុកប្លងប្លុកលោកមុននោះខ្ញុំនៅនោកវេថ្ងៃ1ដល់ថ្ងៃ15ខែកញ្ញាឆ្នាំខែមុនខែមុនធ្វើបាបពួកយើងណាបងអត់ឲ្យផ្សាយអញ្ចឹងអត់ឲ្យផ្សាយមានណាមើលអត់មានណាមើលទេប៉ុន្តែផ្សាយរាល់ថ្ងៃបង្ហោះមិនជប់ហើយមកអោយផ្សាយហើយដល់តែអូណានេះហើយទៀតដាក់ទៅងាប់អើយក្មួយរបស់ក្អំខែនអៀងអូចេះងាយនឹងងាយនឹងគេសម្លេះណាអរំណាររៀនក្បួនយុទ្ធសាស្ត្រអស់ហើយនេះប៉ប៉ុណ្្នឹងចោះកុំអោយវិញចឹងនឹងទៀតអរគុណណាស់លោកពូមករីជួនបងប្អូនជំនុំភាសាបងប្អូននឹងមើលមិនឃើញទេប្រសិនបើចង់ឲ្យមើលឃើញជួយប្រាប់អ្នកដែលបានមើលជាមិត្តរបស់អ្នកទាំងអស់គ្នាដល់ម៉ោង5កន្លះដល់ម៉ោង5កន្លះ7កន្លះគឺមកចុចពេចហ្នឹងសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសចុចពេចហ្នឹងបានមើលឃើញវាអត់ notification វាអត់ផ្ញើសារទៅប្រាប់អ្នកទាំងអស់គ្នាថាពួកខ្ញុំឡាយទេវាឈប់ប្រាប់ហើយព្រោះមុខងារ Facebook ប្លុកពួកខ្ញុំមិនឲ្យផ្សាយយល់ណាមិនឲ្យពួកខ្ញុំផ្សាយឲ្យអ្នកដែលជាអ្នកចុចឡាយ follow ឃើញទេអញ្ចឹងបងប្អូនទី1អាច share ចូលទៅក្នុង Messenger ទី2អាចប្រាប់ពួកគាត់ថាពេលដល់ម៉ោង5កន្លះដល់7កន្លះមកចុចមើលមកបានឃើញហើយម៉ោង7កន្លះ8កន្លះព្រឹកមកចុចមើលមកបានឃើញហើយគេ share បើសិនបើ share ទៅជួនកាលឃើញអីគេឃើញដាក់ថាវីដេអូនឹងអត់ available ទៀតតែកុំបារម្ភវាជាការរំខានរបស់ Facebook ទេអ្វីដែលអ្នកបង្កើតនោះ share ដឹងថាខ្លួនឯងបាន share នោះគឺជាឆន្ទៈแชร์ហ្នឹងបងប្អូនแชร์ឲ្យអត់មានអ្នកមើលឬក៏แชร์ឲ្យអត់មើលវីដេអូឃើញកុំបារម្ភសំខាន់ទឹកចិត្តរបស់អ្នកអត់បានចុះចាញ់ទេដឹងថាแชร์ទៅ Facebook ហ្នឹងអាវីដេអូរបស់ពួកខ្ញុំនេះណាแชร์ទៅអត់មានអ្នកមើលកុំបារម្ភតែអ្នកត្រូវយកឈ្នះខ្លួនឯងแชร์គ្មានអ្នកមើលក៏แชร์ដែរយកឈ្នះខ្លួនឯងគឺការពៀននៅឆន្ទៈរបស់ខ្លួនឯងខ្លួនឯងដឹងថាអញនឹងធ្វើឲ្យកិច្ចព្រមព្រៀងនេះដែរអត់មានអ្នកមើលទេអត់កុំបារម្ភខ្ញុំធ្វើសំខាន់ខ្ញុំឈ្នះមិនមែន Facebook ឈ្នះខ្ញុំកើតទេមិននេះជាតិរបស់យើង Facebook មិនអាចជួយគ្រប់យ៉ាងបានទេជាតិរបស់យើង Facebook ត្រឹមតែជាប់ខ្ញុំជាមួយនឹងបងប្អូន39 40អ្នកអង្គប៉ុន្តែ Facebook មិនអាចជួយជាតិមាតុភូមិយើងនៅពេលដែលយើងមិនកម្រើកទេដូច្នេះកុំបោះបង់ជាតិព្រោះគ្មានអ្នកជួយហើយចាំយួនជួយហើយចាំចិនអាមេរិកកាំងជួយហើយចាំអឺរ៉ុបជួយហើយចាំបរទេសជួយហាចាំ Facebook ជួយមានអីប្រើហ្នឹងសុំបន្តដែលខ្ញុំចង់បកស្រាយនៅមិញហ្នឹង3ឬក៏4ដាក់4ចាស់ខ្ញុំអាន clear ឡើងវិញនៅសល់ប៉ុន្មាននាទីភីនៅសល់4នាទី4ចំណុចល្មមខ្ញុំអានឡើងវិញនៅក្នុងមាត្រា7ស្ដាប់ណាមាត្រា7គឺជាក្បួនបញ្ចប់មេចៅនិងស្ដេចចៅដែលមកប្លន់ទឹកដីខ្មែររំលាយឯកភាពជាតិកំតិចនយោបាយខ្មែរហើយធ្វើឲ្យខ្មែរវង្វេងវង្វាន់មិនស្គាល់មិត្តមិនស្គាល់សត្រូវយកសត្រូវឲបធ្វើជាមិត្តឯមិត្តចោទថាជាជនក្បត់ជាតិខ្មែរហ្នឹងណាខ្មែរចង្អុលគ្នាថាក្បត់ជាតិហើយយកសត្រូវយកមកឲបថាជាជនដែលមកស្នេហាជាតិខ្មែរជួយខ្មែរសម្រាប់ខ្មែរចោទខ្មែរគ្នាឯងថាក្បត់ជាតិហើយទៅឲបសត្រូវខ្លួនឯងថាជាមិត្តណានឹងវង្វេងឥឡូវនេះគឺជាក្បួនដើម្បីបញ្ឈប់ខ្មែរកុំឲ្យវង្វេងអាណាមិត្តអាណាសត្រូវឲ្យច្បាស់ស្ដាប់1ភាគីទាំងអស់សន្យាថាចាប់តាំងពីពេលចុះហត្ថលេខានៅលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះតទៅច
ឈប់ទទួលជំនួយឬស្វែងរកជំនួយយោធាពីខាងក្រៅទាំងអស់រួមទាំងអាវុធគ្រាប់រំសេវនិងសម្ភារៈសឹកមកពីប្រភពខាងក្រៅជំនួយភាសា1ភាគីខ្មែរទាំងអស់ពិតជាបានសារភាពថាខ្លួនបានទទួលជំនួយយោធារួមទាំងអាវុធគឺកាំភ្លើងគ្រាប់បែកគ្រាប់ថ្លោងគ្រាប់មីនយន្តហោះកន្ទុំរុយកប៉ាល់មួយទឹកអាវុធគ្រាប់រំសេវគឺជាគ្រឿងសម្រាប់ដាក់បំផ្ទុះធ្វើឲ្យផ្ទុះធ្វើឲ្យរលំរលាយធ្វើឲ្យខ្ទេចធ្វើឲ្យខ្ទីសម្ភារៈសឹកសម្ភារៈសឹកលំពេងស្នូស្នាជំពីមកៅស៊ូកំបិតបាត់ហើយកំភ្លើងស្អីគ្រប់ស្របបែបយ៉ាងនោះគឺសម្ភារៈសឹកសឹកគឺសឹកការធ្វើសឹកការធ្វើសង្គ្រាមសម្ភារៈសឹកគឺជាឧបករណ៍ទាំងឡាយណាដែលប្រើសម្រាប់ធ្វើសង្គ្រាមរួមទាំងថ្នាំពេទ្យចំណីអាហារសុទ្ធតែជាសម្ភារៈដែលប្រើសម្រាប់ធ្វើសឹកទឹកផឹកអីហ្នឹងសុទ្ធតែសម្ភារៈសម្រាប់ធ្វើសឹកប្រយ័ត្នអត់ដឹងណាទឹកហ្នឹងគឺបើអត់ផឹកវាយវាយស្ងួតកមួយថ្ងៃវាល្ងាចលោមើលហ្នឹងខ្យល់ចាប់ឥឡូវហ្នឹងអត់ស៊ីបាយលោមើងាប់ឥឡូវហ្នឹងអត់មានឆ្នាំពេទ្យពេទ្យរបួសព្យាបាលមើងាប់ឥឡូវហ្នឹងនឹងហើយហៅទៅសំភារៈសឹកជំនួយវិសាជនក្បត់ជាតិបានសារភាពថាខ្លួនបានក្បត់ជាតិខ្មែរស្គាល់សត្រូវស្គាល់មិត្តជនក្បត់ជាតិខ្មែរបានចុះហត្ថលេខាថាខ្លួនគឺអីគេឈប់ទទួលយកជំនួយយោធាទាំងអាវុធគ្រាប់រំសេវនិងសំភារៈសឹកឬក៏ជនក្បត់ជាតិបានសារភាពថាឈប់ស្វែងរកជំនួយយោធាពីខាងក្រៅស្គាល់ជនក្បត់ជាតិជាណាជនក្បត់ជាតិបានសារភាពថាខ្លួនឈប់ទទួលយោជំនួយយោធានិងឈប់ស្វែងរកជំនួយយោធាបើពួកគេមិនក្បត់ជាតិហេតុអ្វីពួកគេទៅពឹងបរទេសដោយពឹងឲ្យធ្វើសង្គ្រាមតែមើលផលវិញបើថាគេមិនក្បត់ជាតិខ្មែរគេទៅពឹងបរទេសហ្នឹងដើម្បីការពារខ្មែរណាអឺបានចាំស្ដាប់បន្តិចបើគេទៅពឹងបរទេសមកជួយខ្មែរសំនួរហេតុអ្វីបានជាខ្មែររួញដីបើពឹងបរទេសមកជួយខ្មែរហេតុអ្វីបានជាខ្មែររួញព្រំដែនហាបើពឹងបរទេសដើម្បីមករំដោះខ្មែរហេតុអ្វីខ្មែរទទួលរងនៅការកាប់សម្លាប់យើងរាប់តែពីឆ្នាំ70ដល់ឆ្នាំ90បានណាឆ្នាំ70ដល់75អស់ចិត្តកន្លះលានអ្នកស្លាប់បាត់បង់គ្រួសារផ្ទះសម្បែងប្រមាណជាចិត្ត2លានខ្នង75 79ស្លាប់ជាង3លានអ្នកយ៉ាងហោច 1.7 លានប៉ុន្តែរបាយការណ៍ដែលគណៈបកប្រយោជន៍រាយការណ៍ដំបូងថាខ្មែរក្រហមបានសម្លាប់ខ្មែរជាង3លាន 3.2 ឬក៏ 3.3 លានអ្នកអត់ទាន់រាប់អ្នកដែលរស់នៅចន្លោះ75 79ដែលមានប្រមាណជា 7.7 លានអ្នកនោះគឺទទួលរងនៅឧក្រិដ្ឋកម្មគឺអំពើសាហាវខូខើព្រៃផ្សៃប្រឆាំងនឹងមនុស្សជាតិធ្វើទារុណកម្មបង្អត់អាហារធ្វើការងារហួសកម្លាំងមិនឲ្យនឹកម៉ែនឹកឪនឹកបងនឹកប្អូនណាឈឺងាប់គឺវិនាសសាបសូន្យអត់ទាន់និយាយអំពីទុកនេះនិយាយតែបាត់បង់ជីវិត79 89ការកាប់សម្លាប់បន្តអត់ឈប់អត់ស្រាក់ស្រានអ្នកណានៅមានកម្លាំងឲ្យទៅកាប់ព្រៃក5ឲ្យទៅធ្វើសង្គ្រាមប្រឆាំងគ្នា4 5ភាគី
មកឥឡូវសួរសិនបើអ្នកពិតជាពឹងបរទេសមករំដោះខ្មែរហេតុអ្វីបានជាសម្លាប់ពលរដ្ឋឥឡូវអ្នកពឹងធាធ្វើសង្គ្រាមអ្នកទៅធ្វើកន្លែងណាឧទាហរណ៍ឥឡូវណាត់គ្នាទៅវាយធ្វើសង្គ្រាមណាណាត់គ្នាទៅវាយទៅវាយនៅណានៅវាយមកតំបន់ណាដែលអត់មានមនុស្សឬក៏មានមនុស្សតិចបំផុតទៅវាយលើភ្នំដងរែកឯងទៅវាយលើភ្នំបូកគូឯងទៅវាយនៅលើភ្នំកវាញឯងទៅវាយលើនោះឥឡូវណាត់គ្នាទៅប្រគួតគ្នាឲ្យសំហ្មងណាកុំមកប្រគួតគ្នាអញ្ចឹងប្រគួតគ្នាលេងលេងមកសម្រាប់ក្នុងទីក្រុងភ្នំពេញទៅដាក់ទម្លាក់គ្រាប់បែកនៅកំពង់ចាមនៅទីរួមខេត្តនៅទីរួមស្រុកលេងអញ្ចឹងអាណាអាណាអ្នកថាអាណាអ្នកថាហាខ្លួនឯងសម្រាប់ពុសាសនឹងសាហាវខូខូយ៉ាងនេះទៅជួយមើលថាខ្ញុំកំពុងតែនិយាយរឿងអតីតកាលប៉ុន្តែស្ដាប់រឿងនេះនឹងជន់ដានចាស់នៅពេលដែលពលរដ្ឋខ្មែរដូចពួកយើងអត់យល់ប្រវត្តិសាស្ត្រយើងនឹងជន់ដានចាស់ហើយសត្រូវគឺសត្រូវមិត្តគឺមិត្តចំណុចទី2កាលឯងឃ្លាតដែលហ្នឹងគេប្រាប់អំពីក្បួនថានរណាគេចូលរួមដើម្បីជំរុញអភិគីខ្មែរក្បត់ជាតិណែវិញចេះទៀតឯងពេលដែលឈប់ទទួលជំនួយទទួលជំនួយយោធាបរទេសបានតែមានបរទេសផ្ដល់ជំនួយពេលដែលឈប់ទៅស្វែងរកជំនួយពីខាងក្រៅបានន័យថាឈប់ទទួលជំនួយឈប់ទៅស្វែងរកជំនួយពីបរទេសអញ្ចឹងវាមានបរទេសដែលមកសម្លាប់ខ្មែរដល់ទឹកដីខ្មែរណែជាក្បួនសារភាពរបស់បរទេសដែលជាចោរដែលលួចឆក់ប្លន់អាយុជីវិតខ្មែរដែលលួចឆក់ប្លន់បូរណភាពដែលលួចឆក់ប្លន់អធិបតេយ្យរបស់ខ្មែរឃើញទេអានកិច្ចព្រមព្រៀងអត់ពិចារណាអានអត់ទៅរកនៅចំណុចដែលគេសរសេរទេស្រូនស្រូនឯងចេះថាប្រយ័ត្នគេប្រយ័ត្នគេមកប្តឹងសាកលបងបានខ្ញុំរៀនកណ្ដីទេសោភីរៀនបរិហារនេះប៉ុន្តែសាកលបងបានពាក្យខ្មែរដែលខ្ញុំយកមកនិយាយខ្ញុំហែកចិញ្ច្រាំខ្ញុំខំប្រឹងជីកឲ្យឃើញគោះកកាយចេញមកឲ្យខ្ទេចអ្នកចេះអក្សរខ្មែរមិនប្រកាសថាមកនិយាយឈ្នះខ្ញុំនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេបើចង់យកឈ្នះខ្ញុំអត់និយាយយកឈ្នះទេប៉ុន្តែបើចង់យកឈ្នះចង់សាកលោមើលបើអ្នកមើលវចនានុក្រមជួនណាត់អ្នកវិភាគត្រឹមពាក្យខាងក្រៅមានន័យថាយ៉ាងម៉េចតែខ្ញុំអានកិច្ចព្រមព្រៀងខាងក្រៅបានន័យថានរណាខ្ញុំយល់ពាក្យខាងក្រៅអ្នកមិនដឹងថាខាងក្រៅអីក៏ត្រូវថាបានដែរអ្នកអាចពន្យល់ពាក្យខាងក្រៅអ្នកហែកពាក្យនឹងខ្ញុំហែកមិនឈ្នះអ្នកទេប៉ុន្តែមកប្រកួតទៅឆែកគ្នាអំពីពាក្យខាងក្រៅបានន័យថាយ៉ាងម៉េចក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្នកត្រូវតែរៀនកិច្ចព្រមព្រៀងនេះសិនបាញ់ឈប់ជំនួយយោធាបើអ្នកតែមើលបញ្ញាក្រមត្រឹមតែបញ្ឈប់ជំនួយយោធាឬក៏មិនស្វែងរកជំនួយយោធាពីខាងក្រៅតែអ្នកពិតជាអត់ដឹងយោធាបានន័យថាយ៉ាងម៉េចនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពពិភពនេះហើយយោធានោះជារបស់នរណាខ្លះប្រហែលជាអ្នកនឹកមិនឃើញថានរណាខ្លះដែលជាម្ចាស់យោធានឹងនេះតែស្រូនបកស្រាយលំអិតអំពីនរណាជាយោធាបានជំនួយវាសាទី3ក្រៅអំពីដឹងរបស់ភៀកគីខ្មែរក្បត់ជាតិគឺដឹងណាជាមិត្តណាជាសត្រូវភៀកគីបរទេសដែលលួចឆក់ប្លន់ជាតិខ្មែរដឹងថាភៀកគីណាជាមិត្តភៀកគីណាជាសត្រូវចំណុចទី3ចំណុចទី1នៃមាត្រាទី7គឺរឿងសំខាន់ណាស់ចំណុចទី1នៃមាត្រាទី7មាត្រាទី7គេនិយាយថាម៉េចការបញ្ឈប់ជំនួយយោធាពីខាងក្រៅដល់ភៀកគីកម្ពុជាទាំងអស់បានន័យថាយ៉ាងម៉េច
ដើម្បីឲ្យភៀកគីខ្មែរឈប់ទទួលជំនួយយោធាពីខាងក្រៅដើម្បីឲ្យភៀកគីខ្មែរឈប់ស្វែងរកជំនួយយោធាពីខាងក្រៅគឺត្រូវប្រើយន្តការអង្គការសហប្រជាជាតិបានធ្វើយ៉ាងបានបើមិនចឹងទេខ្មែរនៅតែលួចលាក់ទទួលជំនួយយោធាពីបរទេសឬក៏នៅតែមានខ្មែរមួយចំនួននៅតែស្វែងរកជំនួយយោធាពីខាងក្រៅអាឈប់ទទួលយកហើយនឹងអាស្វែងរកប្រសិនបើគ្មានយន្តការអង្គការសហប្រជាជាតិទេភៀកគីខ្មែរនៅតែបន្តឈ្លោះគ្នារហូតដល់ផែនដីខ្មែររលាយអញ្ចឹងហើយបានជាពួកខ្ញុំទាំងពីរអ្នកខំប្រឹងណាស់ខំប្រឹងថាក្បួននេះអនុវត្តទៅបានខ្មែរសុខបានខ្មែរមានសន្តិភាពចុងក្រោយវាអស់ម៉ោងខ្ញុំលើសម៉ោងថា4នាទីឥឡូវឡើង9នាទីបាត់ហើយចុងក្រោយអាចំណុចទី1នេះណាសំខាន់ខ្លាំងណាស់ជំនួមភាសាគឺជាឯកសារប្រវត្តិសាស្ត្រដែលបរទេសដែលអួតថាខ្លួនឯងអត់បានមកឆ្លៀនពៀនខ្មែរក្នុងកិច្ចព្រមព្រៀងនេះអ្នកឯងផ្ដល់ជំនួយយោធាមកឲ្យភៀកគីកម្ពុជាទាំងអស់នេះគេទៅនេះលយណាចាំមើលណាគេអត់ទៅគេអត់ទៅថាភៀកគីយួនផ្ដល់ជំនួយយោធាខ្មែរនេះគេទៅនេះភៀកគីទាំងអស់សន្យាថាចាប់តាំងពីពេលចុះហត្ថលេខានេះតទៅឈប់ទទួលយកឬក៏ស្វែងរកជំនួយយោធាពីខាងក្រៅទាំងអស់រួមទាំងអាវុធគ្រាប់មិនសេវនិងសម្ភារៈសឹកមកពីប្រភពខាងក្រៅអាឃ្លៀននេះបើប្រៀបធៀបជាមួយនឹងអកដណ្ងលោកពូខែនអៀងអាវិជ្ជបញ្ជារបស់វិជ្ជបណ្ឌិតដែលប្រគល់ឲ្យយើងឈឺឧទាហរណ៍ថាខ្ញុំឈឺលោកគ្រូពេទ្យគាត់ឲ្យថ្នាំពេទ្យមកគាត់ប្រាប់ណាស់នេះនេះរោគវិនិច្ឆ័យរបស់បងឯងណាបងឯងនឹងឈឺកខកគខងោនេះគឺឆ្នាំពេទ្យទៅព្យាបាលទៅណានេះឆ្នាំនឹងលេបអញ្ចែកអាឃ្លានេះគឺជាឃ្លាឆ្នាំពេទ្យឃ្លាឆ្នាំពេទ្យណាគេប្រាប់ថាអ្នកឯងត្រូវលេបអានេះបានវិជ្ជានៅពេលដែលគាត់ឲ្យវិជ្ជបញ្ជាមកហើយឲ្យឆ្នាំពេទ្យមកវិជ្ជបញ្ជាគឺជាបញ្ជីឆ្នាំរាយឆ្នាំថាត្រូវទិញអីត្រូវលេបអាណាហើយនឹងឆ្នាំពេទ្យបានន័យថាអារោគនឹងរោគអីបានគេឲ្យឆ្នាំនឹងវិញអញ្ចឹងណាបើយើងរៀកគឺប្រកាសជាបានអាវិជ្ជបញ្ជាបញ្ជាក់ថាយើងពិតជារៀកមែនទេវិជ្ជបញ្ជាបញ្ជាក់ថាយើងពិតជារៀកមែនចេញពីវិជ្ជបណ្ឌិតហើយយើងទទួលបានឆ្នាំរៀកទៀតឥឡូវវិជ្ជបញ្ជាសរសេរថាយើងមានឆ្នាំរៀកឲ្យយើងត្រូវទៅផឹកឆ្នាំរៀកឯណាឆ្នាំរៀកឥឡូវសរសេរថាឲ្យភៀកគីខ្មែរទាំងអស់ឈប់ទទួលជំនួយយោធាហើយឈប់ស្វែងរកជំនួយយោធាគឺជាក្បួនជាវិជ្ជបញ្ជាដែលត្រូវស្វែងរកនៅការព្យាបាលបានន័យថាយ៉ាងម៉េចគេដឹងរោគនឹងគឺរោគអាចជំនួយពីខាងក្រៅអាចយកជំនួយពីខាងក្រៅហើយអាចស្វែងរកជំនួយពីខាងក្រៅនឹងហើយដែលធ្វើឲ្យខ្មែរស្លាប់វល់លៀនដែលធ្វើឲ្យខ្មែរមានចំនួនផ្ទៃក្នុងដែលធ្វើឲ្យមានជនរសាយមានសង្គ្រាមប្រឡាយពូជសាសន៍ខ្មែរលុយទេក្បួនដែលអស់ចាយ៉ាងនេះក្បួនដែលអស់ចាយ៉ាងនេះក្បួនដែលអស់ចាយ៉ាងនេះអ្នកទុកវា28ឆ្នាំអ្នកចេះខ្មាស់ខ្ញុំទេចេះខ្មាស់ខ្លួនឯងទេខ្មាស់ខ្លួនឯងទេខ្មាស់នេះក្បួនសម្រាប់ការពៀពូសាសយើងអត់ប្រើក្បួនសម្រាប់សងគុណខ្មែរដែលស្លាប់មុន91ដែលទទួលរងទារុណដកម្មយ៉ាងសាហាវខោខើប្រេសៃហ៎មិនក៏ទុកចោលមិនក៏ទុកចោលស្ដាប់ខ្លួនឯង35នាក់អង្គ
បូកខ្ញុំ2អ្នក37អ្នកតិចមែនចៅវាយខេតមួយខេតមានមួយឯងក្រសួង29ក្រសួងមកក្រសួងមានតែរដ្ឋមន្ត្រីម្នាក់ឯង29ឥឡូវយើងមាន35អ្នកយើងត្រូវតែប្រើចារឹកជាខ្មែរធ្វើការងារការទូតខ្លួនឯងម្នាក់ប៉ុន្តែជាម្នាក់ដែលមិនចោះចាញ់នឹងសង្គ្រាមចិត្តសាសម្នាក់មែនលោកអ៊ំខែនអៀងប៉ុន្តែម្នាក់អ៊ំនេះនឹងដើរឲ្យផែនដីនេះរង្គើម្នាក់មែន2អ្នកមែនប៉ុន្តែ2អ្នកនេះ794ថ្ងៃនេះនឹងធ្វើឲ្យសកលលោកមិនអាចនៅស្ងប់ក្បត់មគ្គសិការអញ្ចឹងទេមិនអាចឲ្យពិភពលោកដែលចុះហត្ថលេខារំលាយពូជសាសន៍យើងដោយរបៀបសម្របច្បាប់ទេកម្ពុជាក្រោមកម្ពុជាក្រោមអើយនេះគឺជាអាយុជីវិតរបស់កម្ពុជាក្រោមឯងហើយបើកម្ពុជាក្រោមភ្លាត់កម្ពុជាក្រោមតែគ្រប់អាយុ100ឆ្នាំ1949គ្រប់អាយុ100ឆ្នាំសូម្បីតែសៀវភៅនេះក៏កម្ពុជាក្រោមគ្មានអាចជួយក៏ដែរកម្ពុជាក្រោមសៀវភៅនេះគឺជាសៀវភៅដែលកម្ពុជាក្រោមត្រូវយកទៅពិចារណាកម្ពុជាក្រោមណាកម្ពុជាក្រោមណាអរគុណណាបងប្អូនជនរួមភាសាសុភីមានអីបញ្ចប់ចុងក្រោយសូមអញ្ជើញសម្រាប់នេះចង់បានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសរសេរលេខទូរស័ព្ទឬក៏អាសយដ្ឋានហើយសិនបើអ្នកនៅភ្នំពេញស្រាប់អាចមកយកដោយខ្លួនឯងបានឲ្យទៅទៅសេថានៅភ្នំពេញពួកយើងនឹងតាកតងឲ្យមកយកសិភៅនឹងដោយខ្លួនឯងបានពីព្រោះនឹងជួយសម្រាលដល់វិចិត្រមករាយ៉ាងលីនៅក្នុងការផ្ញើទៅដល់អ្នកខេត្តផងអ្នកដែលចង់បានសិភៅនៅខេត្តពីព្រោះពួកបងប្អូនគឺរៀនពេញមួយថ្ងៃមានសល់តែថ្ងៃសៅរ៍ថ្ងៃអាទិត្យដើម្បីផ្ញើទៅដល់អ្នកខេត្តទេអញ្ចឹងព្រឹកនេះអរគុណជួបរៀបលៀកជួបគ្នាម៉ោង5កន្លះ7កន្លះពេលល្ងាចដល់ម៉ោងចុចចូលទៅក្នុងផេកសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសនឹងឃើញការផ្សាយរបស់ពួកយើងហើយពីព្រោះផេកធ្វើបាបយើងមែនប៉ុន្តែពួកយើងនៅតែបន្តផ្សាយនៅបន្តជជែកជាមួយអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងទៀតហើយថ្ងៃនេះគឺ700ថ្ងៃជាងហើយអញ្ចឹងនៅមានពេលវេលាបន្តនៅក្នុងការជជែកទៀតពីព្រោះគ្រាន់តែស្វែងយល់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យចេះគឺជាស្រទាប់ទី1ទេស្រទាប់ផ្សេងទៀតគឺផ្សព្វផ្សាយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្រទាប់មួយទៀតគឺធ្វើការទៀមទាតវ៉ាហើយស្រទាប់មួយទៀតគឺធ្វើការត្រួតពិនិត្យថាតើការអនុវត្តកិច្ចព្រមព្រៀងដល់ណាហើយដូច្នេះគឺចូលរួមទាំងអស់គ្នាជួបគ្នាពេលល្ងាចបន្ថែមទៀតនៅម៉ោង5កន្លះ7កន្លះព្រឹកនេះអរគុណជម្រាបលា